ខ្ញុំមិនរៀបការទេហើយអ្វីបានជាគ្រូសាតែងតែផ្ដល់របស់ល្អទៅឲ្យបងស្រីរដងបែបនេះហើយយករបស់ដែលនៅសល់មកបោះឲ្យខ្ញុំគ្រូសាបានភ្ជាប់ពាក្យការងាររៀបការពីរអ្នកដែលត្រូវភ្ជាប់ពាក្យជាមួយគ្រូសាតកូលីដំឡើយគឺបងស្រីតាគ្រាន់តែដោយសារតែគ្រូសាតកូលីក៏ពុកម៉ែតែជាបង្ខំឲ្យខ្ញុំរៀបការជំនួសបងស្រីទៅវិញកូនម្នាក់នេះហេតុអ្វីបានជានិយាយស្ដីគំរូគំរើម្លេះគ្រូសាធ្វើបែបនេះមិនមែនដើម្បីល្អសម្រាប់កូនទេអីម្យ៉ាងទៀតបងស្រីរបស់កូននិងកូនតើអាចដូចគ្នាទៅកាទេទៅថ្ងៃមុខគាត់ត្រូវរស់នៅក្នុងជីវភាពថ្លៃថ្នូរគាត់ចង់បានភាពថ្លៃថ្នូរចុះខ្ញុំសំតែទៅរងទុក្ខលំបាកមែនទេខាងបងមិនមែនមានន័យបែបហ្នឹងទេឯងកុំខំប្រកែកជាមួយបងអីខ្ញុំគ្រាន់តែមានអារម្មណ៍ថាជីវិតរស់នៅដោយគ្រូសាតកូលីនោះខ្ញុំរស់នៅមិនកើតទេមិនមែនបងរស់នៅមិនកើតនោះទេគឺបងខ្ទង់ថាគ្រូសាតកូលីក្រសោះឯងនិយាយឈួតស្អីហ្នឹងតើខ្ញុំនិយាយខុសមែនទេប៉ុន្មានថ្ងៃមុនឯងនៅតែឧទាហរណ៍ទេធៀបផ្ទះគ្រូសាលីតូចសោះរឧទាហរណ៍ផ្ទះរបស់លីសឺពេញមួយឆ្នាំមានតែធំក្លិនដីសំដីដែលខ្លួនឯងនិយាយភ្លេចលឿនម្លេះចុះខ្ញុំនិយាយខុសមែនទេផ្ទះគេដំឡើយគឺក៏ស្រាប់ហើយឬមួយដឹងថារៀបការទៅត្រូវរងទុក្ខហើយនៅតែបង្ខំឲ្យខ្ញុំលោតចូលទៀតឯងប្រកាន់ខឹងជាមួយបងស្រីឯងធ្វើអីនាងខ្សោយតាំងពីតូចហើយក៏មិនដែលធ្វើការងារខ្លួនដែរម្យ៉ាងទៀតអាពីពីនេះធ្លាក់មកលើឯងក៏មិនចាត់ទុកថាធ្វើបាបឯងដែរឯងមិនអាចគិតគូរដល់គ្រូសាខ្លះទេអីគិតគូរដល់គ្រូសាឲ្យតែក្នុងផ្ទះមានរបស់ល្អបន្តិចបន្តួចតើធ្លាប់ដល់វិញខ្ញុំទេល្មមហើយគ្រូសាចិញ្ចឹមឯងធំដឹងក្តីដល់ថ្នាក់នេះមិនមែនឲ្យឯងមកចូលរំលឹកគំនុំចាស់នៅទីនេះទេអញ្ចឹងគឺឲ្យខ្ញុំទទួលយកព្រេងវាសនាទៅរងទុកជំនួសពួកឯងមែនទេកុំនិយាយច្រើនឥឡូវនេះគ្រូសាគ្រាន់តែចង់ឲ្យឯងរៀបការទោះបីជាផ្ទះគេក៏យ៉ាងណាក៏ដោយយ៉ាងហោចណាស់ក៏ជាកន្លែងសមរម្យសម្រាប់រស់នៅដែរឯងទៅទីនោះក៏មិនដាច់ពូស្លាប់ដែរបានខ្ញុំទៅថ្ងៃមុខបើគ្រូសាយើងមានបញ្ហាអ្វីទៀតកុំមករកខ្ញុំឲ្យជួយដោះស្រាយអីសោះបើចង់រក្សាមុខមាត់ទៀតក៏កុំយកខ្ញុំទៅរងជំនួសដែរនេះគឺទៅគ្រូសាលីហើយតើអាចធ្វើមិនបានទៀតគ្រូសាយើងមិនអាចទុកឲ្យឈិនសៃចោលបែបនេះទេរបស់ល្អទុកឲ្យកូនច្បងទាំងអស់ឬមិនល្អទាំងអស់ធ្លាក់មកលើកូនប្អូនគ្រូសាយើងពិតជាចេះគិតគូរមែនមិនដាច់ចិត្តឲ្យរងទុកក៏រុញខាងចេញទៅជំនួសយាយខាងគ្រូសាលីកំពុងតែខឹងខ្លាំងណាស់ឯងទៅទីនោះកុំសូវមកតបជាមួយគេអីអានក្បាលចុះហើយនិយាយពាក្យទន់ភ្លន់បន្តិចទៅកុំធ្វើឲ្យរឿងរ៉ាវកាន់តែមើលទៅមិនល្អអីឯងជាក្មេងស្រីម្នាក់បើធ្វើឲ្យស្ថានភាពកាន់តែតានតឹងមែនទេទៅអ្នកដែលខាតបង់គឺខ្លួនឯងទេឯងចេះនិយាយណាស់តើខាងគ្រូសាលីមិនទាន់បញ្ចេញប្រតិកម្មអ្វីផងឯងបែរជាមកឈោប្រដៅខ្ញុំឲ្យចេះអានក្បាលទៅវិញតើឯងគិតគូរជំនួសខ្ញុំឬក៏ចង់ជួយសម្រាលរឿងឲ្យយើងរោខ្ញុំធ្វើនេះគឺដើម្បីល្អសម្រាប់ឯងទេបំណងល្អខ្ពង់ខ្ពស់បែបនេះរបស់ឯងទុកឲ្យយើងរោទៅរឿងខ្ញុំរៀបការចូលគ្រូសាលីត្រូវនិយាយយ៉ាងណារស់នៅយ៉ាងណាមិនបាច់ឲ្យឯងមកបង្រៀនទេនាងគឺកូនស្រីទី2នៃគ្រូសាយាយមីងខ្ញុំមកជួបគ្រូសាលីដើម្បីនិយាយរឿងរ៉ាវឲ្យច្បាស់លាស់អាស៊ឺចេញមកក្រៅបន្តិចមកមានរឿងអ្វីកើតឡើងមែនទេគ្រូសាបានសម្រេចចំពុំការងាររៀបការនេះឲ្យខ្ញុំបងស្រីខ្ញុំគំថាគ្រូសាលីក៏ទើបមិនព្រមមកគ្រូសាខ្ញុំបារម្ភខ្លាចរឿងជាប់ពាក្យត្រូវខូចទើបឲ្យខ្ញុំមកទីនេះឯងធ្វើដំណើរមកហត់ហើយអង្គុយនិយាយគ្នាចុះបំណងរបស់គ្រូសាតកូយាយគឺចង់ទម្លាក់រឿងរៀបការនេះមកលើក្បាលឯងផ្ទាល់តែម្ដងបាទរបៀបធ្វើការរបស់គ្រូសាតកូយាយពិតជាហឹកទឹកសិនទៅមកដល់ហើយមិនអាចទុកឲ្យពូទំនេរនោះទេគ្រូសាឯងឲ្យឯងមកទីនេះតាំងពីព្រលឹមបែបនេះប្រហែលជាមិនបានគិតថាឯងបានញ៉ាំអីហើយឬនៅនោះទេពួកគាត់មិនបានខឹងនឹងខ្ញុំទេហើយក៏មិនបានដេញខ្ញុំចេញដែររឿងថ្ងៃនេះគឺគ្រូសាតកូយាយជាអ្នករុញច្រានឯងមកទីនេះពួកយើងមើលដឹងឯងព្រមមកគឺគ្រប់គ្រាន់ហើយចំណែករឿងដែលនៅសល់ត្រូវដោះស្រាយយ៉ាងណាគឺជារឿងរបស់គ្រូសាទាំងពីរមិនបាច់ឲ្យឯងម្នាក់ឯងទទួលខុសត្រូវទាំងអស់នោះទេអ្នកទាំងអស់គ្នាមិនបន្ទោសខ្ញុំទេហើយអ្នកដែលគួរត្រូវបន្ទោសពិតប្រាកដនោះជាអ្នកណាពួកយើងនៅតែអាចបែងចែកដឹងច្បាស់ពួកយើងពិតជាមិនសប្បាយចិត្តក្នុងចិត្តទេប៉ុន្តែរឿងនេះក៏មិនមែនឯងជាអ្នករៀបចំដែរឯងជាក្មេងស្រីម្នាក់យូរស្ពីបង្វិចមកនិយាយរឿងរ៉ាវឲ្យច្បាស់លាស់វាប្រសើរជាងគួរនៅពីក្រោយមិនព្រមចេញមុខទៅទៀតបន្ទប់ត្រូវបានរៀបចំរួចរាល់ហើយអាចស្នាក់នៅបណ្ដោះអាសន្នសិនបានឯងស្នាក់នៅទីនេះសិនទៅ
ខ្ញុំនៅតែអាចរស់នៅទីនេះបានមែនទេអញមកទីនេះដើម្បីរៀបការមិនមែនមកដើម្បីរងការធ្វើបាបនោះទេប្រសិនបើអញចង់ចាក់ចេញដោយខ្លួនឯងពួកយើងក៏មិនខាត់អញដែរអរគុណហើយអ្វីបានជាអញក្រោកពីព្រលឹមម្លេះខ្ញុំគិតថានឹងដាំបាយមុនសិនមិនបាត់ដល់ដែរអញទេបាយចាំខ្ញុំជាអ្នកធ្វើអញគ្រាន់តែអង្គុយចាំញ៉ាំទៅបានហើយខ្ញុំធ្វើការងារទាំងនេះសាំទៅហើយនៅផ្ទះត្រកូលយាយអាហារពេលព្រឹកគឺខ្ញុំជាអ្នកធ្វើរហូតមកបើមិនធ្វើទេនឹងត្រូវគេស្ដីបន្ទោសហើយនោះជាគ្រូសាត្រកូលយាយតែមកដល់គ្រូសាត្រកូលលីហើយត្រូវស្ដាប់ខ្ញុំសិនអញពិតជាមិនចូលចិត្តនៅទំនេរមែនអ៊ីចឹងជួយបកអានេះទៅចាស់តាមពិតទៅមិនធ្វើបាយក៏មិនត្រូវគេជេរស្ដីដែរបកអស់ហើយចេញមកញ៉ាំបាយមកមិនបាច់អញលើកមកទេអង្គុយចុះញ៉ាំទៅខ្ញុំចាំអ្នកទាំងអស់គ្នាអង្គុយសិនចាំខ្ញុំមនុស្សក្នុងគ្រួសារតែមួយញ៉ាំបាយជាមួយគ្នាមិនបាច់គិតច្រើនពេកទេអង្គុយចុះមកមានរឿងអីមែនទេមីងរបស់ទាំងនេះលក់រួមគ្នាទាំងអស់មែនទេចាស់មែនហើយតើមានផ្ទះណាដែលមិនលក់បែបនេះទៅសន្សំវាទុកសិនចាំដល់ថ្ងៃផ្សារណាត់ចាំយកទៅលក់នៅទីប្រជុំជនបើបានតម្លៃល្អក៏លក់បានច្រើនបន្តិចបើគេបង្អាប់ថ្លៃក៏លក់តិចបន្តិចទៅហើយរបស់ក្នុងព្រៃភ្នំគឺមានវាសនាបែបហ្នឹងឯងអាចដូរបានលុយកាក់ខ្លះមកវិញក៏ចាត់ទុកថាល្អណាស់ទៅហើយតើអញបែងចែករបស់ទាំងនេះធ្វើអីប្រភេទនេះនិងប្រភេទនេះលក់បានតម្លៃមិនដូចគ្នាទេមិនមែនសុទ្ធតែជាទំពាំងក្រៀមដូចគ្នាទេអីប៉ុន្តែអ្នកទិញរើសមកចត់ជាងអ្នកលក់ទៅទៀតអាខ្ចីយកទៅវិញស្រួលតាមទឹកធ្វើម្ហូបក៏ចាប់ឆ្អិនដែរដែលចាស់វាធ្ងន់ជាងមើលទៅឃើញច្រើនយកទៅវិញអស់ទាំងទឹកអស់ទាំងភ្លើងបើច្របូកច្របល់ចូលគ្នាគេគ្រាន់តែឃើញភ្លាមនឹងបង្អាប់ថ្លៃមុនគេហើយកាលមុនអញធ្លាប់លក់ឬធ្លាប់ទៅផ្សារជាមួយពី3ដងដែរតើមើលយូរទៅនឹងដឹងថាគេរើសរកកំហុសយ៉ាងម៉េចហើយនៅផ្ទះមានសៀវភៅបញ្ជីចាស់ទេអញចង់មើលមែនទេរៀបចំឲ្យបានឲ្យមានរបៀបសិនរួចចាំមើលថាការមុនគេលក់យ៉ាងម៉េចនោះនឹងកាន់តែច្បាស់ហើយខ្ញុំទៅយកមកឲ្យលើកនេះលក់ផ្សិតទៅជាកណ្ដុរបាន2ថងកត់ទុក8យន្តលើកមុនទំពាំងក្រៀម1ថងតម្លៃ4យន្ត5កាក់តែមិនបានសរសេរចំនួនគីឡូទេគាត់ត្រាត្រឹមប្រហាក់ប្រហែលទៅបានហើយលក់អស់បានលុយមកវិញប៉ុន្មានពួកយើងដឹងច្បាស់ក្នុងចិត្តហើយទៅថ្ងៃមុខទំនិញប្រភេទណាត្រូវច្រក1ថងហើយផ្ញើទៅតាមនឹងរបស់ល្អរបស់បាក់បែករបស់ខ្ចីនិងរបស់ចាស់ត្រូវផ្ញើដាច់ដោយឡែកពីគ្នាលក់ឲ្យអ្នកណាក្នុងលើកណាខ្លះ1គីឡូប៉ុន្មានទោះបីជាខុសគ្នាតែមួយកាក់ក៏ត្រូវសរសេរឲ្យច្បាស់ដែរពេលត្រឡប់មកទៀងទាត់វិញនឹងដឹងថាលើកនេះចំណេញឬខាតហើយគាត់ត្រាបែបហ្នឹងពិតជាមានប្រយោជន៍មែនហ៎មានតែយ៉ាងហោចណាស់លើកក្រោយទៅទៀតក៏មិនបណ្ដោយឲ្យគេនិយាយថាប៉ុន្មានគឺប៉ុណ្ណឹងតាមចិត្តចង់នោះដែរអូរវល់ទាំងអស់គ្នាណាស់តើមីងលីមានការអីមែនទេគ្រូសាយកពឹងឲ្យខ្ញុំមកប្រាប់ដំណឹងខាងបងស្រីឯងបានកំណត់ថ្ងៃរួចរាល់ហើយថ្ងៃខាងស្អែកនឹងរៀបចំពិធីជប់លៀងខាងផ្ទះបាននិយាយថាទោះជាយ៉ាងណាក៏ដោយក៏ជាការងារធំរបស់បងស្រីបង្កើតដែរចង់ឲ្យឯងនិងកូនប្រុសគ្រូសាលីទៅចូលរួមជាមួយគ្នាកុំឲ្យអ្នកខាងក្រៅនិយាយដាំបានតើគាត់ទៅវិញធ្វើអីរឿងរ៉ាវពីមុនមិនទាន់ដោះស្រាយច្បាស់លាស់ផងពេលនេះបែរជានឹកឃើញដល់គាត់វិញហើយមីងនេះមិនមែនជាដំណឹងល្អទេអីមនុស្សច្រើនក្នុងផ្ទះតែងតែចង់រៀបចំឲ្យរួចរាល់ហើយយ៉ាងណាក៏ដោយខ្ញុំបាននាំពាក្យមកប្រាប់ហើយខ្ញុំសុំទៅមុនសិនណាតើឯងគិតយ៉ាងណាដែរពួកគេហៅខ្ញុំឲ្យត្រឡប់ទៅវិញគឺដោយសារតែគិតថាខ្ញុំនៅតែដូចពីមុនគ្រាន់តែហៅមួយម៉ាត់ក៏ត្រូវទៅជួយប៉ះទៅការខាតបង់របស់ពួកគេបើជាបែបហ្នឹងហើយតើខ្ញុំមិនត្រូវត្រឡប់ទៅនិយាយឲ្យច្បាស់លាស់ទេតើឯងត្រឡប់ទៅវិញលើកនេះពួកគេប្រហែលជាគ្មានបំណងល្អទេថ្ងៃរៀបចំពិធីជប់លៀងមនុស្សច្រើនសម្ដីក៏ច្រើនប្រសិនបើពួកគេចង់យកលេសមនុស្សច្រើនដើម្បីសង្កត់សង្កិនឯងទៅម្នាក់ឯងច្បាស់ជាចាញ់ពីគេហើយពួកគេគ្រាន់តែចង់យកលេសមនុស្សច្រើនដើម្បីបង្ខំខ្ញុំឲ្យត្រឡប់ទៅរកស្ថានភាពដើមវិញប៉ុណ្ណោះប៉ុន្តែលើកនេះខ្ញុំមិនព្រមឡើយខ្ញុំទៅជាមួយឯងមានរឿងអីមែនទេរសៀលនេះខ្ញុំបានទៅទីប្រជុំជននេះសម្រាប់ឯងសម្រាប់ខ្ញុំហ៎សម្រាប់ឲ្យបានលឿនទៅនេះជាលើកទី1ហើយដែលខ្ញុំទទួលបានខោអាវថ្មីក្មេងស្រីរ៉ូរ៉ូម្នាក់នេះពិតជាមានវាសនាល្អមែននរណាថាមិនអញ្ចឹងធ្វើចុះក៏ឡើងពីទីមង្គលការនៅតែរៀបចំដែរថែមទាំងរក្សាមុខមាត់បានទៀត
ពិតជាត្រឡប់មកវិញមែនអូយកូនម្នាក់នេះហេតុអីក៏ទើបតែមកដល់ពេលនេះខ្ញុំកំពុងតែគិតចង់ឲ្យគេទៅតាមអញម្ដងទៀតហើយតើឆាប់ចូលមកចូលនៅខាងក្រៅធ្វើអីហ្នឹងត្រឡប់មកវិញគឺល្អហើយថ្ងៃនេះមនុស្សច្រើនណាស់គុំធ្ងន់នៅនឹងអីចូលក្នុងផ្ទះសិនទៅបានហើយចូលទៅនិយាយគ្នាក្នុងផ្ទះសិនទៅបងស្រីអញនៅក្នុងនោះតើខាងអញព្រមត្រឡប់មកវិញគឺល្អហើយខ្ញុំបារម្ភថាអញពិតជាឃ្លាតឆ្ងាយពីគ្រួសារមែនតើថ្ងៃនេះជាថ្ងៃដ៏សំខាន់របស់ខ្ញុំកុំខឹងងល់មកទៀតអីអញអាចត្រឡប់មកវិញរឿងរ៉ាវមើលទៅល្អជាងមុនច្រើនណាស់សុទ្ធតែជាគ្រួសារតែមួយកុំធ្វើឲ្យស្ថានភាពតានតឹងអីអញ្ចឹងហើយខ្ញុំមកវិញគឺដើម្បីជួយទុកមុខមាត់ឲ្យពួកឯងមែនទេកុំនិយាយសម្ដីគំរោះគំរើយដាក់គ្នាពេកអីមនុស្សខាងក្រៅឃើញអញត្រឡប់មកវិញនៅថ្ងៃនេះនឹងដឹងដោយស្វ័យប្រវត្តិថាគ្រួសារយាយនិងគ្រួសារលីមិនបានជួបទាស់ទែងគ្នាទេធ្វើបែបនេះល្អសម្រាប់គ្រប់គ្នាល្អសម្រាប់គ្រប់គ្នាតើវាល្អសម្រាប់គ្រួសារយាយឬក៏ល្អសម្រាប់ពួកឯងអូយកុំឈរនិយាយអីមានគ្នាមកខាងមុខទៀតហើយអញយកតែទៅជិះភ្ញៀវទៅចាំរវល់រួចរាល់ចាំបងប្អូនស្រីអញអង្គុយជែកគ្នាតែមួយពេលនេះថ្ងៃនេះខ្ញុំមិនលើកជូនជំនួសគ្រួសារយាយទេអូយខាងអញនិយាយឈួតអីហ្នឹងតើថ្ងៃនេះជាថ្ងៃអ្វីទៅពួកឯងហៅខ្ញុំមកវិញមិនមែនដោយសារនឹកនាខ្ញុំទេហើយក៏មិនមែននឹកនាដល់មនុស្សចិត្តណាបងប្អូនស្រីអីដែរគឺពួកឯងខ្លាចអ្នកភូមិសួរនាំពីរឿងគ្រួសារលីនោះខ្លាចថាបើខ្ញុំមិនមកវិញអ្នកអតីនឹងដឹងថាពួកឯងធ្វើហួសហេតុពេកហើយខ្លាចថាទោះបីជាពិធីជប់លៀងនេះរៀបចំឡើងអធិកអធមយ៉ាងណាក៏ដោយក៏មិនអាចជួយស្រោចស្រង់មុខមាត់បានដែរពិតមកទៅតើអ្នកទាំងអស់គ្នាមិនឆ្ងល់ទេអីថ្ងៃនេះចំពេលល្អហើយដែលខ្ញុំយកសម្ដីនេះមកនិយាយឲ្យច្បាស់នៅចំពោះមុខអ្នករាល់គ្នាបងស្រីខ្ញុំឃើញគ្រួសារលីថាក៏ឃើញតំបន់ភ្នំថាលំបាកមិនព្រមទៅហើយខ្លាចខ្មាស់ទេចំពោះគ្រួសារយាយក៏រុញខ្ញុំឲ្យចេញមកដោះស្រាយបញ្ហាជំនួសតើអញចាំបាច់ត្រូវធ្វើឲ្យខ្ញុំខ្មាស់គេនៅចំពោះមុខមនុស្សច្រើនយ៉ាងនេះមែនទេអ្នកដែលធ្វើឲ្យបងខ្មាស់គេមិនមែនជាខ្ញុំទេគឺខ្លួនបងតើដែលដើរថយក្រោយមួយជំហាននោះតែបែរជាចង់ឲ្យខ្ញុំដើរផ្លូវដែលនៅសល់ជំនួសបងទៅវិញមានអីនិយាយគ្នាស្រួលបួលកុំប្រើដៃជើងចាប់ពីថ្ងៃនេះទៅទ្វារផ្ទះត្រកូលយាយខ្ញុំមិនចូលឡើយរឿងរ៉ាវត្រកូលយាយខ្ញុំមិនពាក់ព័ន្ធឡើយជិះទេមិនជិះទេអញភ្លេចទុកនៅលើទៅហើយមិញនេះខ្ញុំបង្កចំនួនធំពេកហើយមែនទេខ្ញុំគ្រាន់តែអន់ចិត្តដែលពេលអញទៅវិញពេញតែមិនបានប្រាប់ខ្ញុំជាមុនបើកុំអីខ្ញុំអាចជួយអញសម្ដែងតាំងពីដំបូងបាត់ទៅហើយតាមពិតទៅមានគេនៅខាងខ្ញុំតើយ៉ាងម៉េចហើយពួកគេមិនបានធ្វើបាបអញទេមែនទេមានរឿងជួបប្រកែកគ្នាទេនិយាយគ្នាឲ្យច្បាស់ហើយនិយាយគ្នាឲ្យច្បាស់បែបហ្នឹងគឺល្អហើយគួរតែឲ្យពួកគេដឹងតាំងពីដំបូងម្លេះអញមិនមែនជាអ្នកដែលពួកគេចង់អូសទៅជួយដោះស្រាយបញ្ហាតាមចិត្តចង់នោះទេហ៎គម្រោងការរបស់គ្រួសារយើងថ្ងៃនេះត្រូវបានអញលាតត្រដាងនៅចំពោះមុខមនុស្សគ្រប់គ្នាហើយអញសម្រាប់សិនទៅខ្ញុំមិនហត់ទេខ្ញុំសរសេរបំពេញផ្នែកដែលមិនទាន់រួចរាល់សម្រាប់ថ្ងៃនេះសិនថងក្របវ៉ាណាត់ត្រូវធ្វើសញ្ញាសម្គាល់បន្ថែមក្រែងលោកថ្ងៃស្អែកយកច្រឡំគ្នាសិតទៅជាកណ្ដុរនៅខាងនោះនៅសល់ពីចង្អេរទៀតត្រូវប្រែអញសរសេរទៅខ្ញុំរៀបចំគ្រឿងសម្អាងចា៎បើតម្លៃទៀតពេកពុំលក់ឬទេឥឡូវនេះចែកគ្នាដាច់ស្រឡះហើយមិនអាចបណ្ដោយឲ្យគេយកទៅទាំងមិនដឹងអីដូចពីមុនទៀតទេដឹងទេត្រឡប់មកវិញហើយលក់អស់ហើយមិនខុសទេនេះជាតម្លៃដែលបានកត់ទុកបន្ទាប់ពីបំបីទំនិញទាំងអស់រួចអ្នកទិញខ្លួនឯងក៏និយាយថាមើលទៅស្រួលភ្នែកដែរពួកអ្នកបង្អាប់ថ្លៃនៅតែចង់គិតលីឡំគ្នាដូចពីមុនទៀតខ្ញុំមិនព្រមចុះថ្លៃទេក្រោយមកមានអ្នករត់ទៅនៅហាងបាយក្នុងស្រុកម្នាក់បានមកក្រឡេកភ្នែកភ្លាមក៏ពេញចិត្តនឹងទំពាំងគ្រីមខ្ចីនិងសិទ្ធិជាតិកណ្ដុរបានឲ្យតម្លៃតាមតម្លៃទំនិញល្អផ្ទាល់តែម្ដងអញប្រញាប់តាំងនេះទៅមើលតែនិយាយថាតើថ្ងៃនេះបានច្រើនជាងមុនប៉ុន្មានឲ្យប្រាកដច្រើនជាងទំនិញដែលកាលពីមុនដល់ទៅជាង 30% ទៅទៀតហាហាខ្ញុំដឹងថាក្មេងស្រីម្នាក់នេះពិតជាពូកែគិតគូរណាស់បានសម្រេចមែនការខាតបង់កាលពីមុនពិតជាខាតទាំងមិនដឹងខ្លួនមែនផ្លូវដែលជ្រើសរើសមិនខុសទេទៅថ្ងៃមុខលក់មិនលីឡំគ្នាទៀតទេស្អែកនេះខ្ញុំនឹងរើសយកទំពាំងគ្រីមបន្តិចបន្តួចនៅខាងក្រោយនោះចេញអស់ដែរប្រម៉ូទិញតាមវិធីរបស់ឯងនេះទៅថ្ងៃក្រោយចង់លក់លីឡំគ្នាក៏មិនកើតដែរកាលពីយប់មិញអញទឹកតែគេងបានបន្តិចសោះ
ព្រឹកព្រលឹមឡើងក៏ចាប់ផ្ដើមធ្វើការទៀតហើយមិនខ្លាចស្រវាំងភ្នែកទេជាពេលដែលនៅចាំច្បាស់ត្រូវបំពេញវាឲ្យគ្រប់សិនដើម្បីកុំឲ្យច្រឡំគ្នានៅពេលច្រឡំជួបគ្នាទៅជាបញ្ហាធំតាំងពីអាសើត្រឡប់មកវិញកាលពីម្សិលមិញខ្ញុំគេងមិនលក់ស្រួលពេញមួយយប់ប្រែខ្លួនចុះឡើងគិតតែពីរឿងទំនិញពីមុនថាត្រូវខាតបង់លក់បានថោកជាងមុនអស់ប៉ុន្មានឥឡូវទើបដឹងថាជាចិត្តមែនទេប៉ុន្មានឆ្នាំមុនពេលគេបង្អាប់ថ្លៃអ្នកតែងតែនិយាយថារបស់ក្នុងព្រៃភ្នំវាមានវាសនាតែប៉ុណ្្នឹងឯងមិនមែនមិនដឹងថាជាចាប់នោះទេគឺមិនដឹងថាជាចាប់នៅត្រង់ណាទេអូហូក្រោកពីព្រលឹមម្លេះហាបងស្រីថ្លៃទី5ចូលមកលេងសិនមកខ្ញុំគ្រាន់តែដើរកាត់ក៏ចូលមកមើលឬថាទំនិញពី3មុខរបស់ផ្ទះអ្នកលក់ដាច់ខ្លាំងណាស់កាលពីម្សិលមិញថែមទាំងបែងចែកលក់ដាច់ដោយឡែកពីគ្នាស្រួលជាងមុនមែនទេប្តីខ្ញុំទៅភ្នំកាលពីមុនក៏បានយកផ្សិតត្រចៀកកណ្ដុរនិងគ្រាប់វ៉ាល់ណាត់មកខ្លះដែរខ្ញុំគិតថាបើអ្នកពិតជាមានមួយឬមានច្រកចេញមែនតើអាចជួយមើលបន្តិចបានទេមើលប្រភេទអីវ៉ាន់សិនមើលឲ្យច្បាស់សិនចាំនិយាយរឿងផ្សេងទៀតហើយអ្វីមិនបានមិនមែនមិនបានទេគឺត្រូវតែបែងចែកប្រភេទសិនចុះចាំបាច់បែងចែកធ្វើអីទៀតមួយនេះវាទុនមួយនេះបែកបាក់អស់ហើយបើអញលក់លាយគ្នាបើគេចាប់មួយក្តាប់ទៅឃើញអាទុនគេនឹងចាត់ទុកថាមួយបាវនឹងជាបង្កប់របស់ខ្លាំងខ្លាយហើយពិតជាខុសគ្នាខ្លាំងដល់ថ្នាក់នឹងមែនមើលដឹងខុសគ្នាច្បាស់ណាស់បើអញពិតជាចង់ឲ្យខ្ញុំជួយយកទៅលក់ឲ្យលើកនេះមែនត្រូវនិយាយគ្នាពីច្បាប់ទម្លាប់ជាមុនសិនអញយកមកប៉ុន្មានត្រូវខ្លឹងនៅចំពោះមុខចែកជាប៉ុន្មានមុខក៏ត្រូវគិតនៅចំពោះមុខដែរលក់អស់បានលុយមកវិញប៉ុន្មានក៏ត្រូវព្រៀងទាត់នៅចំពោះមុខឯងដែរចុះពួកឯងបានចំណែកយ៉ាងម៉េចពីក្នុងហ្នឹងលើកនេះសាក់លបងសិនមិនយកភាគរយពីឯងទេធ្វើឲ្យស្គាល់ជាប់រហូតច្បាស់លាស់សិនទៅថ្ងៃមុខបើធ្វើធំចេញពីវាំងគិតគ្នាយ៉ាងម៉េចចាំនិយាយគ្នាក្រោយព្រមអីចឹងធ្វើតាមអ្វីដែលឯងនិយាយទៅគំនោនេះទម្ងន់3ចិញ្ចៀង2ខាំគំនោដែលទុននេះត្រូវទុកដោយឡែកកំទេចស្លឹកឈើនេះពិតជាមិនតិចទេណាលាយចុះគ្នាមើលទៅឃើញច្រើនដល់ពេលលក់គឺខាតបង់បំផុតហើយអញមើលទៅយកព្រមទេយកព្រមយកនេះទៅទុកទៀងទាត់បញ្ជីពេលក្រោយទុកឲ្យខ្ញុំមួយសន្លឹកដែរទុកវាទៅពេលក្រោយខ្វះខាតឬលើសលប់បន្តិចបន្តួចយើងនឹងដឹងច្បាស់អញ្ចឹងខ្ញុំចាំដំណឹងពីអ្នកទាំងអស់គ្នាណាពេលដឹងច្បាស់ហើយខ្ញុំនឹងប្រាប់អ្នកខ្ញុំទៅតែជួបបងស្រីលាវនៅតាមផ្លូវអំបញ្ញមិញពីគាត់និយាយថានៅទីនេះអ្នកអាចបែងចែកនិងសម្របសម្រួលទំនិញផ្ទាល់មុខបានទៀតផងចែកដល់ល្អណាស់ខ្ញុំក៏បានយកទំពាំងមកខ្លះដែរទំពាំងក្រៀមនិងផ្សិតត្រចៀកកណ្ដុរព័ត៌មានរបស់អ្នកពិតជាលឿនរហ័សណាស់មែនទេតម្លៃដែលគ្រួសារអ្នកលក់បានកាលពីម្សិលមិញមនុស្សពាក់កណ្ដាលភូមិដឹងអស់ហើយទំពាំងក្រៀមបន្តិចបន្តួចរបស់ខ្ញុំក៏ទុកពីវគ្គហើយនៅតែលក់មិនទាន់ចេញទៀតបើអូបន្លាយពេលទៀតខ្លាចតែវានឹងឡើងសំឡើងវិញគួរតែមកសាកល្បងមើលប្រសើរជាងខ្ញុំដឹងថាទំនិញទាំងនេះមិនទាន់បានរៀបចំទុកដាក់បានល្អអ្នកមើលការបែងចែកទៅតាមការគួរចុះលក់បានប៉ុន្មានយកប៉ុណ្ណឹងចុះឲ្យតែមិនខ្ជិះខ្ជាយឬខូចខាតទៅគឺបានហើយបែងចែកបានតើប៉ុន្តែច្បាប់ទម្លាប់គឺនៅតែដូចដើមថ្លឹងសិនចាំបែងចែករួចចាំគិតលុយលក់អស់បានលុយប៉ុន្មានផ្ទៀងផ្ទាត់តាមបញ្ជីដែលឯងសរសេរខ្ញុំចាំមើលនៅទីនេះហើយកុំឲ្យខ្ញុំត្រឡប់ទៅវិញនិយាយមិនច្បាស់លាស់ក្មេងស្រីម្នាក់នេះពិតជាគូក្បាលរហ័សណាស់គ្រាន់តែឃើញនាងចង់ប្រដាស់កត់ត្រាទាំងនោះខ្ញុំក៏ខ្លាចស្រវាំងភ្នែកដែរតែនាងបែរជាមិនច្រឡំបន្តិចសោះនៅខ្វះអ្វីទៀតខ្វះកន្លែងសម្រាប់ជួបប្រដាស់កត់ត្រាដាក់លើក៏រហូតងាយនឹងច្របូកច្របល់ណាស់អូហូព្យួរបែបនេះមើលទៅច្បាស់ល្អណាស់ឥឡូវនេះទើបតែចាប់ដើមទេទំនិញកាន់តែច្រើនច្បាប់ទម្លាប់ត្រូវតែច្បាស់លាស់ជាងមុនបើមិនដូច្នោះទេតែពីថ្ងៃនឹងញញហើយខ្ញុំខ្លាចតែរឿងនឹងឯងមនុស្សកាន់តែច្រើនទំនិញកាន់តែចម្រុះក្រោយមកខ្វះមួយដំឡឹងលើមួយជីគង់តែមានគេមករកដល់កន្លែងមិនខានដូច្នេះត្រូវតែគិតលើចំពោះមុខចែកចំពោះមុខនិងទុកប្រដាស់កត់ត្រាចំពោះមុខរបស់របរកាន់តែឆ្លងកាត់តែច្រើនគឺកាន់តែមិនអាចរំលងជំហាននេះបានឡើយថងពីថ្ងៃនេះខាងអ្នកឯងមានចំណាំមិនតូចទេណានៅក្នុងភូមិមានមនុស្សចាប់ដើមមានគំនិតអាក្រក់ហើយវាមិនមែនសាមញ្ញត្រឹមតែនិយាយពី3ម៉ាត់នោះទេឯងត្រូវតែមើលទំនិញនិងបញ្ជីឲ្យបានហ្មត់ចត់បន្តិចតើនរណាដើរនិយាយតាមគេនឹងតើអាចមាននរណាផ្សេងទៀតទៅគឺខាងគ្រួសារយើងនឹងឯងយេរ៉ូណូមនិយាយពាក្យឌឺដងនៅខាងក្រៅបន្តិចទេនិយាយថាថងឥឡូវនេះចេះធ្វើរកពីហើយកាន់ក្រដាស់ពី3សន្លឹកនិងចិញ្ចៀនពី3ធ្វើពុតដូចជាថៃតែពិតប្រាកដអញ្ចឹងអ្វីដែលនាងនិយាយមិនទាន់ចាត់ទុកថាពិបាកស្ដាប់ចាំឈ្មោះនេះនោះរត់តែខ្លាំងជាងនេះទៅទៀតនិយាយថាការលក់ជំនួសគឺលក់ជំនួសហើយតែអ្នកណាទៅដឹងថាមានបាត់បង់ខ្លះឬអត់ខ្លួនឯងធ្វើរឿងល្អមិនកើតក៏មិនចង់ឃើញអ្នកអតីតធ្វើបានសម្រេចដែរសម្ដីបែបនេះក៏ហ៊ាននិយាយចេញមករួចដែរតើមានអ្នករកស៊ីឯណាដែលមិនកាន់បញ្ជីនៅក្នុងដៃខ្លួនឯងនោះឥឡូវនេះពួកគេនឹងហ៊ានមកប្រជុំមុខផ្ទាល់ជាមួយខ្ញុំទេបានត្រឹមតែដើរនិយាយពាក្យចាំអារ៉ាមនៅខាងក្រៅប៉ុណ្ណោះចុះឯងមិនប្រញាប់ទេអីប្រញាប់ក៏គ្មានប្រយោជន៍ដែរអ្វីដែលពួកគេចង់បានគឺឲ្យពួកយើងវឹកវរមុនសិនឲ្យតែពួកយើងវឹកវរភាពវឹកវរនឹងចលាចល
និយាយអ្វីទៀតក៏គ្មានប្រយោជន៍ដែរតែពួកគេមកបង្កការរំខានបែបនេះចុះបើធ្វើឲ្យអ្នកដទៃសង្ស័យមែនទែននោះគង់តែមានអ្នកសង្ស័យមិនខានតែឲ្យតែរបស់របរនឹងចំនួនត្រូវគ្នាការសង្ស័យនោះនឹងរលាយបាត់ទៅឯងចុះហេតុអ្វីបានជាអ្នកទាំងពីរមកទីនេះឥឡូវនេះគ្រូសាមេភូមិតកូលីប្រមូលទិញទំនិញញាប់ដៃញាប់ជើងណាស់ឲ្យតែទំនិញរបស់អ្នកណាផ្ញើទៅទីនោះបញ្ជីការងាររបស់អ្នកនោះនឹងស្ថិតក្នុងដៃរបស់ពួកគេហើយបើខ្វះខាតបន្តិចបន្តួចមែននោះតើអ្នកដទៃអាចបកស្រាយឲ្យច្បាស់លាស់បានយ៉ាងខ្ញុំក៏មិនមែនចង់និយាយថាគ្រូសាតកូលីមានគំនិតអាក្រក់នោះដែរគ្រាន់តែរឿងនេះវាពាក់ព័ន្ធនឹងគ្រូសាជាច្រើនក្នុងផ្ទះពេលផ្ញើទំនិញទៅហើយតើបានលុយត្រឡប់មកវិញយ៉ាងម៉េចតើការខូចខាតតិចយ៉ាងម៉េចមេភូមិរឿងនេះមិនមែនជារឿងតូចតាចទេឥឡូវនេះមានតែគ្រូសាពីរបីប៉ុណ្ណោះដែលដឹកទំនិញមកប្រគល់ទៅថ្ងៃក្រោយប្រសិនបើអ្នកភូមិពាក់កណ្ដាលយករបស់របរមកផ្ញើនៅផ្ទះតកូលីដល់ពេលនោះបញ្ជីការងារច្របូកច្របល់តើនរណាជាអ្នកទទួលខុសត្រូវបើតាមខ្ញុំនិយាយគួរតែជឿពេលដែលរឿងមិនទាន់រីករាលដាលធំហើយគ្រូសាតកូលីមកនៅចំពោះមុខគ្រូសាដែលបានដឹកទំនិញមកប្រគល់ទាំងនោះលាតត្រដាងសិភៅបញ្ជីនិងគំរូទំនិញទាំងអស់ចេញមកនិយាយគ្នាឲ្យច្បាស់លាស់អ្នកទាំងពីរពិតជាបារម្ភខ្លាំងណាស់មិនមែនជាការបារម្ភទេពួកយើងជាអ្នកចិត្តខាងភូមិផងរបងជាមួយគ្នាទៅថ្ងៃមុខមិនអាចព្រោះតែទំនិញបន្តិចបន្តួចនេះធ្វើឲ្យខូចទំនាក់ទំនងបាទអញ្ចឹងហើយពួកគេមកសួរនាំឲ្យច្បាស់លាស់ទៅវាប្រសើរជាងទុកឲ្យរឿងរ៉ាវរីករាលដាលធំនៅថ្ងៃក្រោយខាងគុំយល់ច្រឡំអីដែលហើយអ្នករាល់គ្នាមកនៅថ្ងៃនេះគឺដើម្បីឲ្យគ្រប់គ្នាសួរនាំរឿងរ៉ាវឲ្យបានច្បាស់លាស់ចង់សួរអ្វីនិយាយត្រង់មកទី1ទំនិញដឹកទៅដល់ផ្ទះអ្នកបែងចែកយ៉ាងម៉េចផ្ញើយ៉ាងម៉េចទី2លក់បានលុយប៉ុន្មានតើវាក៏អាស្រ័យលើអ្នកថាប៉ុន្មានគឺប៉ុណ្ណឹងមែនទេទី3ការខូចខាតនិងការកាត់កម្រៃជើងសារនៅចន្លោះនោះតើអ្នកណាអាចមើលដឹងច្បាស់ទៅត្រូវហើយមិនខុសសំបីតែមួយម៉ាត់ពីក្រដាសនៅក្នុងដៃខ្ញុំនេះទេពិតជាចាំបានលំអិតដល់ថ្នាក់នេះមែនបងស្រីថ្លៃស៊ូត្រពាំងក្រៀមខ្ចីរបស់ខ្ញុំ2ចិន2ឡាំងត្រពាំងក្រៀមចាស់1ចិន8ឡាំងសិតទៅជាកណ្ដូលម៉ូ2ចិនកន្លះសិតទៅជាកណ្ដូលកំទេច7ឡាំងត្រូវទេត្រូវហើយថ្ងៃនោះអ្នកខ្លឹងនៅចំពោះមុខខ្ញុំតើខ្លួនខ្ញុំផ្ទាល់ក៏នៅចាំដែរនេះជាតម្លៃដែលលីស៊ឺលក់បានកាលពីម្សិលមិញគ្រាប់វ៉ាន់ណាត់មួយប៉ុន្មានសម្បករេះប៉ុន្មានត្រពាំងក្រៀមខ្ចីប៉ុន្មានត្រពាំងក្រៀមចាស់ប៉ុន្មានគឺនៅទីនេះទាំងអស់ចំណែករបស់មីង5លក់បានប៉ុន្មានចំណែករបស់បងស្រីស៊ូលក់បានប៉ុន្មានក៏បានកត់ត្រាដាច់ដោយឡែកពីគ្នាដែរចំណែករបស់មីង5សិតទៅជាកណ្ដូលទាំងមូលត្រូវបានលក់ក្នុងតម្លៃខ្ពស់ជាមួយកម្រិតចំណែកដែលទុនត្រូវបានបញ្ចុះតម្លៃ 5% សិតទៅជាកណ្ដូលដែលបាក់បែកត្រូវគិតផ្សេងលក់ជាប់ជាមួយគ្រាប់វ៉ាន់ណាត់គ្រាប់ពេញនិងគ្រាប់រេះត្រូវគិតដាច់ដោយឡែកពីគ្នាសរុបទៅបើធៀបនឹងគាត់ផ្ទាល់ការយកទៅលក់នៅទីប្រជុំជនលើកមុនគឺបានច្រើនជាងមុន2យន្ត40កាក់រឿងនេះខ្ញុំទទួលស្គាល់លុយត្រូវបានប្រគល់ដល់ដៃខ្ញុំតាំងពីមុនពេលបាយល្ងាចម្សិលមិញម្លេះអ្នកផ្ទះរបស់ខ្ញុំរាប់ដល់ទៅ2ដងឯណោះចំណែកពន្ធលោកស្រីត្រៀមខ្ចីរបស់បងស្រីស៊ូលក់ដាច់បំផុតពន្ធលោកស្រីត្រៀមចាស់រៀងអស់បន្តិចប៉ុន្តែចំនួនសរុបក៏នៅតែខ្ពស់ជាងការប៉ាន់ស្មានដំបូងរបស់គាត់ដែរគ្រូសាមួយឬពីរយកព្រមមិនមែនមានន័យថារាល់គ្នាព្រមទាំងអស់នោះទេចុះបើជួបអ្នកដែលមិនបានទុកកំណត់ត្រាទុកជាភាសាវិញចុះបើក្រដាសកត់ត្រាត្រូវបានកែប្រែនៅក្នុងដៃរបស់អ្នកវិញនេះជាអ្វីដែលបានជួននៅលើកងក្បែរបង្អួតផ្ទះត្រកូលីពេលដែលគ្រូសានីមួយយកទំនិញមកប្រគល់ដែលមានកត់ត្រាឈ្មោះទំនិញនិងទម្ងន់យ៉ាងច្បាស់លាស់អ្នកណាដែលគិតថាបានខ្វះខាតថ្ងៃនេះនៅចំពោះមុខមេភូមិនិងអ្នករាល់គ្នាអាចមកផ្ទៀងផ្ទាត់បញ្ជីនេះបានការជួយដោយចិត្តធម៌មិនមែនមានន័យថាមិនបានទទួលផលប្រយោជន៍ពីក្នុងនោះទេពួកឯងជួយលក់ទំនិញតើខំប្រឹងទេមែនទេចាំទៅថ្ងៃមុខពេលវាខ្លាចជាច្បាប់ទម្លាប់ពិតប្រាកដហើយអ្នកណាខ្លះចេញពីវាំងអ្នកណារកការអ្នកណាកត់បញ្ជីប៉ុន្តែឥឡូវនេះឯងយករឿងដែលអាចនឹងកើតឡើងនៅថ្ងៃក្រោយមកលុបលាងបញ្ជីដែលបានកត់ត្រាយ៉ាងច្បាស់លាស់នៅថ្ងៃនេះគឺមិនសមរម្យទេពិតមែនហើយគេមិនទាន់បានយកលុយកាក់កម្លាំងញើឈាមយើងមួយកាក់មួយសេនផងក៏ជួយលក់ទំនិញឲ្យយើងបានថ្លៃខ្ពស់បាត់ទៅហើយសំណួររបស់អ្នកនេះហាក់ដូចជាហួសហេតុបន្តិចហើយប៉ុន្តែទោះជាយ៉ាងណាគេនៅតែជាមនុស្សរបស់គ្រូសាលីសៀវភៅបញ្ជីកណេឲ្យក៏នៅក្នុងដៃគេទាំងអស់ដែរតើអ្នកណាទៅដឹងថាថ្ងៃក្រោយអាចនឹងថ្ងៃនេះគ្រប់គ្នាមកអង្គុយនៅទីនេះមិនមែនដោយសារតែបារម្ភថាទំនិញឆ្លងកាត់ដៃអ្នកណាហើយការប្រមូលប្រាក់នឹងក្លាយជាបញ្ជីឯកជនរបស់គ្រូសានោះទេបើអីចឹងទៅថ្ងៃមុខកុំពឹងផ្អែកតែលើគ្រូសាលីតែមួយក្នុងការប្រមូលនិងកត់ត្រាបញ្ជីទៀតអីតើអ្នកមានន័យថាម៉េចបើចង់ធ្វើគឺគ្រប់គ្នាត្រូវធ្វើរួមគ្នាតាមច្បាប់ទម្លាប់អ្នកដឹកទំនិញត្រូវខ្លឹងនឹងកត់ត្រាបញ្ជីផ្ទាល់ភ្នែកមិនមែនមានភ្នែកតែមួយគូសម្លឹងមើលនោះទេហើយការទូទាត់ប្រាក់ត្រឡប់មកវិញក៏មិនមែនមានមាត់តែមួយជាអ្នករាយការណ៍ដែរអ្នកណាដឹកទំនិញប៉ុន្មានគឺអ្នកនោះត្រូវចុះហត្ថលេខានឹងព្រឹត្តិមេដៃទទួលស្គាល់អ្នកណាជាអ្នកចេញទំនិញអ្នកនោះជាអ្នកកត់ត្រាបញ្ជីបើសិនជាអាចធ្វើបែបនេះបានមែនខ្ញុំពិតជាយកព្រមយ៉ាងណាមិញទំនិញបន្តិចបន្តួចរបស់គ្រូសាខ្ញុំបើលក់ខ្លួនឯងក៏មិនបានថ្លៃដែរដូច្នេះខ្ញុំយកយ៉ាងហោចណាស់ធ្វើបែបនេះវាច្បាស់លាស់ហើយទំនិញក៏មិនត្រូវខូចខាតឯប្រយោជន៍ដែរគ្រប់យ៉ាងត្រូវបង្ហាញឲ្យច្បាស់លាស់ជាចំណេញពិតជាស្រួលជាងការរត់ទៅទីប្រជុំជនដោយខ្លួនឯងទៅទៀតយ៉ាងហោចណាស់ក៏ដឹងច្បាស់ក្នុងចិត្តថាលក់បានតិចច្រើនដែរកិននេះពី3នេះរបស់គ្រូសាលីខ្ញុំបានមើលច្បាស់ហើយអ្នកដឹកជញ្ជូនទំនិញក៏ទទួលស្គាល់ដែរក្នុងពេលដែលទទួលស្គាល់ហើយមិនបាច់ដើរនិយាយប្រាប់គេឯងទៀតទេក្នុងពេលដែលសម្ដីថ្ងៃនេះនិយាយមកដល់ត្រឹមនេះហើយទៅថ្ងៃក្រោយបើសិនជាមានអ្នកចង់ធ្វើរួមគ្នាទៅតាមច្បាប់ទម្លាប់មែននោះខ្ញុំរីករាយនឹងយកវិធីធ្វើបញ្ជីនេះមកចែករំលែកនៅចំពោះមុខអ្នករាល់គ្នាទុកឲ្យអ្នករាល់គ្នាត្រឡប់ទៅគិតពិចារណារៀងខ្លួនសិនចុះបើចង់ធ្វើមែនទែនក៏មិនអាចធ្វើទាំងមិនដឹងអីដែរកុំតន់ឲ្យកម្ដៅឈរឲ្យជាប់សិនចាំនិយាយគ្នាគាត់ចង់ដើរតាមទៅមើលនៅខាងកន្លែងជីកនោះរអិលជើងឈោមមិនជាប់កន្លែងនោះឲ្យតែជន់ទៅគឺឲ្យក្លែងខ្លួនភ្លាមពូចឹងកុំកម្ដៅអីមើលទំនិញសិនថាអាចស្រោចស្រង់បានប៉ុន្មានតើនេះកើតឡើងយ៉ាងម៉េចទៀតហើយនៅត្រង់ម្ដុំមុខខាងនោះមីសុងស្ពីទំនិញពិបាកដែរណាស់គាត់ក៏ឲ្យជើងស្ទើរតែធ្លាក់ទៅក្រោមទាំងមនុស្សទាំងទំនិញទៅហើយមេភូមិ
ផ្លូវនៃការលក់ដូរនេះគ្រប់គ្នាបានចាប់ដើមមានចិត្តចង់ធ្វើហើយប៉ុន្តែបើចង់បោះជំហានទៅមុខពិតមែនបើគ្រាន់តែពឹងលើមនុស្សលីសែងផ្លូវនោះនឹងធ្វើឲ្យទាំងមនុស្សទាំងទំនិញត្រូវជាប់ទាំងមិនខានតាមពិតខ្ញុំក៏ចង់រកអ្នកដើម្បីនិយាយពីរឿងនេះដែរមិននឹកស្មានថាទើបតែមកដល់ក៏ជួបឡើងចឹងដួលរបួសដល់ថ្នាក់នេះសោះលើកនេះអ្នកដែលដួលគឺពូជេងហើយដែលខូចខាតគឺទំនិញមួយកន្ត្រកនេះទៅថ្ងៃមុខទៀតបើទំនិញកាន់តែច្រើនឡើងកាន់តែច្រើនអ្នកដែលជាប់ទាំងនឹងមិនមែនត្រឹមតែមួយគ្រួសារនោះទេទៅទីធ្លាផ្ទះខ្ញុំទៅថ្ងៃនេះហើយមនុស្សមកឲ្យជុំគ្នាដើម្បីប្រជុំនិយាយគ្នាថ្ងៃនេះដែលជួបជុំគ្នានៅទីនេះមិនមែននិយាយតែរឿងលក់ដូរនោះទេគឺត្រូវនិយាយពីរឿងផ្លូវថែមទៀតថងក្នុងពេលដែលឯងជាអ្នកផ្ដើមគំនិតនេះឡើងក៏និយាយឲ្យអស់សេចក្តីទៅទាំងនេះសុទ្ធតែជាការខាតបង់ដែលបានជួបប្រទះតាមផ្លូវពីរលើកនេះគ្រប់វណ្ណៈបែកបាក់អស់លក់មិនបានថ្លៃពេញលេញទេពន្លកឫស្សីក្រៀមប្រឡាក់ដីពេលគេរើបន្តិចបន្តួចគេនឹងបញ្ចុះតម្លៃភ្លាមសិតតែជាកណ្ដោសអស់ទុនអស់មើលទៅមួយបើមិនស្អាតតតែសោះឬមួយផ្នែកពីផ្ទះទៅទីប្រជុំជននេះក៏ជួបបាត់បង់ខ្លះនៅលើផ្លូវសិនទៅជួបបាត់បង់ខ្លះតាមផ្លូវក៏នៅតែគ្រាន់បើជាងទុកឲ្យលួចនៅផ្ទះដែរជួបបាត់បង់ខ្លះថ្ងៃនេះអ្នកទ្រាំបានថ្ងៃស្អែកអ្នកក៏ទ្រាំបានទៀតតែបើអ្នករកគ្នាផ្ដើមទឹកជញ្ជូនទៅអ្នកលីសែងកាន់តែហត់អីវ៉ាន់កាន់តែច្រើនអ្វីដែលជួបបាត់បង់មិនមែនត្រឹមតែបន្តិចបន្តួចនោះទេការងារស្រែចម្ការរបស់ម្នាក់រវល់ធ្វើមិនទាន់ផងនៅនិយាយរឿងកាន់ជាប់កាប់មកធ្វើផ្លូវទៀតគ្រួសារត្រកូលីរបស់អ្នកឃើញថាការលក់ដូរមានចំណេញហើយតើចង់ខ្ចីកម្លាំងអ្នកភូមិទាំងអស់ដើម្បីសម្រួលដល់ខ្លួនឯងមែនទេនិយាយរឿងធ្វើផ្លូវស្រួលណាស់តើនរណាជាអ្នកចេញកម្លាំងហើយនរណាជាអ្នកចេញថ្លៃអាហារផ្នែកចាប់ពីច្រកចូលភូមិរហូតដល់ចំណោទថ្មគឺខូចខាតខ្លាំងជាងគេនៅទីនេះភក់ជ្រៅហើយរអិលណាស់នៅទីនេះក្បែរចំណោទតែត្រេកបន្តិចអីវ៉ាន់នឹងរប៉ាត់របាយអស់ហើយកន្លែងបាត់នៅទីនេះចង្រៃណាស់អ្នកលីសែងរបស់ធ្ងន់មិនអាចដើរកាត់បានទេអ្វីដែលត្រូវធ្វើមុនគេមិនមែនជាផ្លូវភ្នំទាំងមូលនោះទេគឺធ្វើផ្នែកនេះដោយបែងចែកជាដំណាក់កាលថ្ងៃនេះធ្វើមួយកំណាត់នេះថ្ងៃស្អែកធ្វើមួយកំណាត់នោះផ្ទះណាអាចជួយបានកន្លះថ្ងៃគាត់កន្លះថ្ងៃអាចជួយបានមួយថ្ងៃគាត់មួយថ្ងៃមិនមែនឲ្យអ្នករាល់គ្នាបោះបង់ការងារស្រែចម្ការមកធ្វើទាំងពេលដែលការងារស្រែចម្ការកំពុងញញឹកតើនរណាអាចឈៀតពេលបានទៅមិនមែនមួយគ្រួសារមួយថ្ងៃទេគឺបដូរវេនគ្នាម្ដងពី3គ្រួសារបើវល់ការងារខ្លាំងគាត់ទុកសិនថ្ងៃក្រោយចាំមកប៉ះទៅវិញមិនបន្លំគ្នាទេបើនិយាយបែបនេះមែនក៏មិនមែនខាត់ពេលទាំងអស់ដែរធ្វើម្ដងកន្លះថ្ងៃប្រហែលជាអាចឈៀតពេលបានឲ្យតែផ្លូវមួយកំណាត់នេះស្រួលដែរអ្នកដឹកទំនិញនឹងមិនសូវដួលឬខូចខាតទំនិញតិចតួចខ្ញុំសូមនិយាយមួយម៉ាត់សិនលើកមុនលុយដែលសល់ពីការលក់ពន្លកឫស្សីក្រៀមរបស់ផ្ទះខ្ញុំបានរាប់ដោយខ្លួនឯងហើយបើផ្លូវស្រួលដល់ជាងនេះបន្តិចទំនិញខូចខាតតិចជាងនេះបន្តិចលុយដែលខុសគ្នានោះមិនមែនតិចតួចទេខ្ញុំស្ម័គ្រចិត្តជួយកម្លាំងខ្ញុំក៏ទៅដែរគ្រួសារអ្នកទាំងពីរបានទទួលផលចំណេញហើយពិតជាស្ម័គ្រចិត្តហើយការលក់ទំនិញលើកនេះគឺខាងបានគាត់ប្រាទុកឲ្យអ្នករាល់គ្នាយ៉ាងច្បាស់លាស់មួយចំណុចហើយតើលីសែងចេញទៅមួយកន្ត្រកម្ដងបើពួកឯងនិយាយថាគ្រួសារលីចង់រកលុយខ្ញុំមិនបដិសេធទេតើអ្នកណារស់នៅមិនចង់រកបានខ្លះប៉ុន្តែបើផ្លូវនេះត្រូវធ្វើមែនទេគ្រួសារលីនឹងចេញកម្លាំងមុនគេមិនត្រឹមតែចេញកម្លាំងប៉ុណ្ណោះទេផ្ទះខ្ញុំនឹងចេញបាយទឹកមុនគេក្នុងអំឡុងពេលប្រហែលថ្ងៃធ្វើផ្លូវនោះបាយទឹកសម្រាប់អ្នកមកធ្វើការគឺធ្វើនៅលើចង្ក្រានផ្ទះខ្ញុំមុនគេកន្លែងដែលគ្រោះថ្នាក់បំផុតខ្ញុំនឹងធ្វើមុនគេកំណត់ផ្លូវក្បែរចម្លាក់ធ្មនោះពិបាកដល់បំផុតចាប់ដើមពីកន្លែងនោះមុនគេនិយាយស្រួលណាស់ដល់ពេលធ្វើមែនទៅមួយខែពីរខែមិនឃើញបានលុយមកវិញតើអ្នកណាហ៊ានធ្វើទៀតហេតុនេះហើយត្រូវធ្វើកំណត់ផ្លូវដែលពិបាកបំផុតនេះមុនគេធ្វើឲ្យស្រួលបួលឬល្មមដើរបានហើយថាតើវាមានតម្លៃអត់មើលតែមួយផ្លែក៏ដឹងដែរបើធ្វើមិនលូនខ្ញុំក៏មិនអូសទាញអ្នកភូមិទាំងមូលឲ្យខាត់ទេជាមួយខ្ញុំដែរបានហើយឈប់លោឡាទៅអ្នកណាដែលយល់ព្រមនៅថ្ងៃនេះស្អែកឡើងកុំធ្វើជាម្នាក់ឲ្យសោះចាប់ដើមធ្វើពីម្ដុំចំណោទធ្ងន់នោះមុនសិនធ្វើតាមអ្វីដែលខាងនិយាយចែកជាផ្នែកហើយបដូរវេនគ្នាធ្វើការមិនឲ្យប៉ះពាល់ដល់ការងារផ្ទះរបស់គ្រួសារនីមួយឡើយគ្រួសារត្រកូលលីចេញកម្លាំងនឹងប្រដៅអាហារមុនគេគាត់ត្រាការងារនឹងបញ្ជីចំណេញសរសេរឲ្យច្បាស់លាស់ថាអ្នកណាធ្វើនិងអ្នកណាមិនបានធ្វើព្រមគ្មានបញ្ហាទេយប់នេះគ្រប់គ្នាត្រឡប់ទៅនិយាយគ្នាឲ្យច្បាស់លាស់ក្នុងគ្រួសាររៀងខ្លួនគ្រួសារណាអាចមកចុះឈ្មោះបាននៅព្រឹកស្អែកកុំតន់អាលោកលួនចង់បានច្រើនពេកធ្វើតាមការបដូរវេនម្ដងបីគ្រួសារក្រៅផ្នែកដំបូងឲ្យរួចរាល់សិនខ្ញុំក៏ទុកហើយរឿងនេះសម្រាប់ពិតប្រាកដមែនទេក្នុងចិត្តខ្ញុំបែរជាបារម្ភទៅវិញបើធ្វើផ្លូវមិនបានល្អទេខ្មាស់គេគឺខ្មាស់គ្រួសារយើងមុនគេហើយឥឡូវចិត្តខ្លាចហើយមែនទេអំបញ្ញមិញនរណាជាអ្នកយកក្រុមធ្វើការពេញមួយថ្ងៃមុនគេហ่ะខ្លាចគឺខ្លាចតែត្រូវតែធ្វើស្អែកនេះត្រូវសម្អាតផ្ទៃចំណោទធ្ងន់នោះចេញសិនទ្រព្យវាឲ្យណែនសិនចាំគិតរឿងផ្សេងទៀតគ្រាន់តែចុចដំបងកាប់ចុះទៅផ្លូវនឹងលេចចេញជារូបរាងហើយខ្ញុំមកហើយប្រញាប់បន្តិចនៅអាចត្រឡប់ទៅមើលចំការវិញបានប្តីខ្ញុំទៅមើលដីនៅក្រោមចំណោទមុនហើយគាត់ប្រាប់ឲ្យខ្ញុំយកទឹកមកមុនផឹកទឹកក្តៅសិនទៅកុំឲ្យនរណាម្នាក់ឡើងចំណោទទាំងពុះទេអសោះផឹករួចចាំមកយកឧបករណ៍ខាងគាត់ឈ្មោះអ្នកដែលហៅមកមុនគេទៅកុំឲ្យដល់ពេលក្រោយនរណាធ្វើមិនធ្វើក៏មិនដឹងច្បាស់ដឹងហើយអ៊ូសិនជានឹងតាសានកន្លះថ្ងៃមកដល់មុនបងស្រីថ្លៃស៊ូកន្លះថ្ងៃមកដល់មុនគ្រូសាខ្ញុំគិតមួយថ្ងៃកុំគាត់ប្រើតែឈ្មោះអ្នកអតីតអីសរសេរឈ្មោះខ្ញុំចូលទៅផងឈ្មោះរបស់ហែងត្រូវបានសរសេរតាំងពីយប់មិញហើយខ្លាចតែអ្នកអតីតមិនដឹងទេតើផ្នែកដែលឯងនិយាយកាលពីយប់មិញនោះខ្ញុំនាំមនុស្សពីរនាក់ទៅសម្អាតផ្លូវសិនកុំតន់ឲ្យប្រញាប់ចាប់ដើមធ្វើការអី
Từ đó Trang mơ anh sân. Bàn. Bất chợt chọc đám thưa men hả? Xong với cái chú của đạo đuổi thời ta khai khai ban nhà mày tới. Còn lấy chùm ra thu nút trong ban tơ mơ đóng tiếp ta tìm sơ mình hải, biết mình nên chỉ càng như xu nục tệ. Ngàyนี้ตึกในจุฬาทุนมุนซันมนุษย์มันเซอร์จอนเตการเงียบโดยแบงค์ใจở banอ่อนบองเซคลายซูหนึ่งดาซานเตจิมวยอาซือดังเบสมาร์ทมริปายตามจินจังเพลสันปูลีหนึ่งเขียวหนึ่งเมอร์ตีตั้งกำลับเลิกตึกจำในไอคอนปรอกรูซาซันชุนซีหนึ่งคังกรูซาซีเตอร์ไซน์ทงอัดสันตุกมนุษย์ปีเนี่ยนักลงตีที่ดังเบสไรของอัลเซอร์เตจิกับดอกตาปินเซอร์เมนเตอร์สนามหลังเขียวเนิร์เตเมอร์กาโคเตอร์จิมวยเฮอร์ฟานเจ้ากับเปียงกรีมวยใบเนิร์เตเขียวนุ๊กในแต่เตอร์ไบรท์ตลอดติดเตะไบรท์ตลอดบันเตเตอร์จำบันเตเกียร์มุนเตเขียวหลังตัวเขียวเตอร์มือมุดเพลสันเรืออาเดคลาซัมเจนสันเตอร์จำเพลสูบันเตนั่งเป็นจูนอ่านนั่งเตอร์มุนเกหายบ้านก็บอกอ้องอยู่เอบาร์เนอร์แต่หนีเยติเปรอะตึกหนึ่งเรลังคู่บัดหาย สู้จังสู้ប្រហែលជាក្រឹតជើងនៅត្រង់នេះហើយកន្លែងនេះពិតជាគ្រោះថ្នាក់ខ្លាំងណាស់ត្រូវរបស់ខ្លួនសង្កត់ពីលើបែបនេះតើអ្នកណាអាចចូលនឹងទៅខ្ញុំថាកោះដីពួកជ្រីស្រទាប់នេះចេញតែម្ដងទៅរួចហើយចាក់ដីស្ងួតពីលើមិនល្អជាងទេអីកន្លែងនេះមិនមែនខ្វះដីនោះទេគឺទឹកភ្លៀងផ្លូវហូរទៅវិញទេទោះបីជាថ្ងៃនេះឯងចាក់បំពេញច្រើនប៉ុណ្ណាក៏ដោយក៏ថ្ងៃស្អែកដីពួកខាងក្រោមវានៅតែលេចចេញមកដែរអញ្ចឹងការចំហៀងចេញសិនទៅការចំហៀងវាចេញទុកឲ្យវាបាក់ស្រុតចូលទៅក្នុងប្រឡាយមិនមែនវានឹងធំទូលាយជាងមុនទេអីឲ្យតែចំហៀងធូរខាងក្រោមនឹងខ្លាយជាប្រហោងហើយឲ្យតែមនុស្សជាន់ជាមួយជើងគ្រោះថ្នាក់នឹងកើតឡើងភ្លាមហើយមនុស្សនឹងធ្លាក់ចូលទៅក្នុងប្រឡាយជាមួយគ្នាត្រូវបង្ហូរទឹកចេញពីទីនេះសិនគ្រាន់តែមើលភពមួយផ្លែតក៏ដឹងថាទឹកហូរទៅណាទៅហើយទៅសាកជាន់ពី3ជើងមើលទៅហើយជាន់ក៏ជាន់ខ្ញុំមិនទាន់បានជាន់ខ្លាំងផងមិនមែនមកពីឯងមិនបានជាន់ខ្លាំងទេគឺមកពីខាងក្រោមវាទូរស័ព្ទហើយកន្លែងនេះកុំទាន់អាលុកត្រូវជីកផ្លូវទឹកសិនតតែទឹកហូរទៅអស់ទឹកខាងក្រោមនឹងណែនល្អជីកពីត្រង់នេះទៅជីកបញ្ឈៀងទៅរកមាត់ប្រឡាយកុំឲ្យវាបុកត្រង់ពេកបើហូរត្រង់ពេកវានឹងនាំដីទៅអស់ទៀតហើយបណ្ដោយឲ្យទឹកហូរចេញទៅសិនរួចសឹមយកធ្នុធំមកសង្កត់តាមគែមចុងក្រោយបង្អស់សឹមចាក់បំពេញដោយគ្រូនឹងដីបង្ហូរទឹកចេញដើម្បីកាត់បន្ថយកម្លាំងវាសិនចាប់ដើមពីត្រង់នេះសិនទៅចាប់ដើមទុកពីត្រង់នេះសិនកុំឲ្យជ្រៅពេកអ្នកទាំងអស់គ្នាកុំមកប្រជែកគ្នានៅទីនេះអីទៅសែងធ្នុធំនៅខាងក្រោមជំរាវទៅសង្កត់គែមសិនកុំឲ្យយកកំទេចធ្នុមកចាក់បំពេញបង្គ្រប់ពេកកុំទាន់ឲ្យប្រញាប់ចាក់បំពេញនៅចំកណ្ដាលបើគែមមិនទាន់ណែនល្អទេចាក់បំពេញនៅចំកណ្ដាលច្រើនប៉ុណ្ណាក៏អត់ប្រយោជន៍ដែរបងស្រីស៊ូកុំទាន់ឲ្យចំកន្លែងក្រោមជាងបងអីរងចាំអាស័យសង្កត់ក្បាលទំនប់នោះឲ្យជាប់សិនពិតមែនតើពីដំបូងខ្ញុំស្មានតែចាក់បំពេញទៅគឺបានហើយមិនទាន់រួចរាល់ទេបើមិនសង្កត់គែមឲ្យជាប់ក៏នៅតែមិនកើតដែរយកធ្នុមុនសិនសង្កត់ចូលក្នុងកន្លះចង្អានទៀតខាងក្រោមមានប្រហោងរួចរាល់ហើយកុំប្រជែកគ្នា3នាក់មួយជួរទៅចាក់ទៅដាក់កំទេចធ្នុមុនរួចសង្កត់តាមក្រោយអ្នកទំនេរដៃកុំឈុំមើលអីឃើញដីធូរទៅចាក់បំពេញភ្លាមលើកនេះប្រហែលជាចិត្តរួចរាល់ហើយមែនទេជួយទាញខ្ញុំបន្តិចកុំធាក់ដេះដាស់ទាញជើងចូលក្នុងកុំសង្កត់ខាងក្រៅទឹកនៅតែហូរខាងក្រោមចុះការងារថ្ងៃនេះផ្អាកសិនទៅមែនទេឈប់មិនបានទេបើឈប់ឥឡូវនេះគឺធ្វើការទេកន្លះថ្ងៃហើយបើទឹកមិនចេញទេធ្វើសង្កត់មិនចប់ឡើយត្រូវកាយពួកល្បាប់ចេញសិនរួចដេញទឹកចេញទៅក្រៅឲ្យជ្រៅកន្លះទឹកទៀតមើលឲ្យច្បាស់ទៅមើលច្បាស់ហើយបើទឹកនេះមិនចេញទៅទេទោះបីយើងចាក់បំពេញពេញមួយថ្ងៃក៏ត្រូវវាចោះអស់ដែរឥឡូវនេះយកមួយដុំទៀតមកដុំទី2ដុំទី3បើធ្វើតាមគាត់បែបនេះពិតជាល្អជាងរដូវក្តៅមែនហ่ะបើអំបញ្ញមិនឯងល្អធ្លាក់ទៅមែនទេនោះលើកនេះគ្មានឱកាសសំបីតែរឹងទាំងឡើយផឹកយឺតទៅប្រយ័ត្នឈ្លក់ត្រូវសម្រាប់ពីការងារពេញមួយព្រឹកនេះទើបតែដឹងថាអ្វីទៅជាការធ្វើផ្លូវពិតប្រាកដកាលពីមុនស្មានតែគ្រាន់តែចាក់ដីបំពេញគឺតើណាទៅដឹងថានៅពីក្រោមនោះមានលំអិតផ្ចិតផ្ចង់ច្រើនយ៉ាងនេះ
សិតទៅជាកណ្ដុររបស់ផ្ទះវូនឹងសិនត្រូវចេញទៅមុនទំពាំងក្រៀមរបស់ផ្ទះបងស្រីខ្លាយស៊ូត្រូវលើកដាក់ឡានមុនគ្រាប់វ៉ាណាត់របស់ផ្ទះសៀទុកចាំមួយជំហានសិនរងចាំផ្លូវរឹងមាំជាងនេះបន្តិចសិនខួរក្បាលរបស់អ្នកពិតជាដើរលឿនមែនថ្ងៃនេះអ្នករត់នៅលើទូពេញមួយព្រឹកហើយនៅមិនទាន់សម្រាប់ទៀតកំណត់លំដាប់លំដោយសិនទៅប្រសិនបើផ្លូវស្រួលបួននៅពេលរសៀលទំនិញបាត់ដំបងត្រូវតែចេញទៅអ្វីដែលខ្លាចសំត្រូវទៅមុនអ្វីដែលមានតម្លៃខ្លាចត្រូវអ្វីដែលធ្ងន់ទុកទៅក្រោយគេខួរក្បាលរបស់អ្នកពិតជាមិនទុកឲ្យខ្លួនឯងទំនេរតតែសោះពេលនេះមិនអាចទំនេរបានទេឲ្យតែផ្លូវខាងនេះបើកព្រាមខាងទំនិញត្រូវតែតាមឲ្យទាន់បើមិនដូច្នោះទេមនុស្សហត់នឿយហើយផ្លូវក៏ធ្វើខាត់បងអស់ពាក់កណ្ដាលដែរតោះផ្លាស់ទីទៅលើទូវិញខ្ញុំក៏ចង់ទៅសាកល្បងម្ដងដែរតើបានហើយអ្នករាល់គ្នាផ្លូវបើកហើយខ្ញុំក៏សាកមើលដែរពិតជាខុសប្លែកមែនកាលពីមុនខ្ញុំត្រូវតែតង់ទុកឥឡូវនេះអាចដកដៃមកទប់កញ្ជើបានហើយហាហាហាសាកល្បងត្រួតពិនិត្យទំនិញម្ដងទៀតបើមានលំនឹងល្អស្អែកយើងដឹកចេញមួយក្រុមដំបងសិនកុំទាន់ដាក់ខ្លួនពេកសិតទៅជាកណ្ដុរនឹងទំពាំងគ្រៀមខ្ចីដាក់ឡើងមុនគេដាក់គ្រាប់វ៉ាណាត់នៅខាងក្រោយគេចង់ចាំទុកផងជំហាននេះចាត់ទុកថាដើរបានមុំហើយបាល់ទី3សិតទៅជាកណ្ដុរ2ចិនទំពាំងគ្រៀម3ចិនសិតទៅជាកណ្ដុររបស់ផ្ទះលូស៊ុន3ចិន5មួយឡើងដាក់ឡើងមុនគេទំពាំងគ្រៀមខ្ចី2ចិនរបស់បងស្រីខ្លាយស៊ូចំនួនតិចតួចដាក់សង្កត់ខាងក្នុងកុំឲ្យបាក់ដីគ្រាប់វ៉ាណាត់របស់គ្រូសាលីដាក់ក្រោយគេបង្អស់កុំទាន់ឲ្យសង្កត់ទំនិញខ្លួនពីលើកាលពីមុនពេលខ្ញុំលីទំនិញទៅទីប្រជុំជនមិនដែលឃើញមេឃុំមកធ្វើដូចជាមានការងារផ្លូវការបែបនេះទេវាជាការងារផ្លូវការតាំងពីដំបូងមកម្លេះកាលពីមុនអ្នករាល់គ្នាគ្រាន់តែលក់ផលិតផលព្រៃភ្នំជាលក្ខណៈរីរងប៉ុណ្ណោះឥឡូវនេះត្រូវតែធ្វើវាជាអាជីវកម្មពិតប្រាកដមើលខ្ញុំធ្វើអីប្រញាប់ញ៉ាំមកបើខ្វះតែមួយក៏ខ្ញុំមិនទទួលស្គាល់ដែរហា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 បានសម្រេចហើយលើកនេះពិតជាបានសម្រេចមែនហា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 ពិតជាឲ្យពួកឯងរកផ្លូវចេញឃើញមែនលើកនេះមានរបៀបរៀបរយជាងមុនច្រើនមើលមួយផ្លែដឹងតែជារបស់ល្អហើយមិនថាប្រភេទណាក៏សុទ្ធតែមានគុណភាពខ្ពស់ដែរបើឯងលើទំនិញបែបនេះលើកក្រោយបើមានទៀតពួកយើងអាចដំឡើងថ្លៃបានទៀតដំឡើងបានប្រមាណគឺអាស្រ័យលើថាទៅថ្ងៃមុខពួកឯងអាចធ្វើបានបែបនេះរហូតដល់អត់បើលើកណាក៏មានរបៀបរៀបរយបែបនេះតម្លៃពិតជាគិតផ្សេងហើយរក្សាឲ្យនឹងនោះអញ្ចឹងពួកយើងបន្តធ្វើចំនួនទៀតទៅយ៉ាងមិនដែររលូនល្អទេរលូនល្អណាស់ទំនិញខូចខាតតិចជាងលើកមុនតម្លៃក៏ខ្ពស់ជាងមុនដែរពិតជាល្អជាងលើកមុនមែនពេលគេមើលទំនិញទឹកមុខគេប្រែប្រួលភ្លាមតែម្ដងថែមទាំងនិយាយទៀតថាឲ្យតែពួកយើងដឹកជញ្ជូនបែបនេះនៅពេលក្រោយតម្លៃអាចនឹងឡើងខ្ពស់ជាងនេះទៀតខ្ញុំថាមែនពួកយើងមិនហត់អត់ប្រយោជន៍ទេចុះសិតទៅជាកណ្ដុរមួយបាវរបស់ខ្ញុំនោះគេមិនបានបង្អាប់ថ្លៃទេមែនទេសិតទៅជាកណ្ដុរនេះលក់បានថ្លៃដូចទំនិញល្អអញ្ចឹងលើកមុនឯងលក់បានថ្លៃពិតជាជោគជ័យមែនហាហាហាកុំតន់ចង់មាត់បោកសិតទៅជាកណ្ដុររបស់មីងគូអានយ៉ាងពេកនៅខ្លះការហៅថ្លៃបន្តិចទៀតយកបាល់កំពាំងគ្រៀមខ្ចីរបស់បងស្រីជូតទៅទុកខាងក្នុងទៅកុំឲ្យវាត្រូវខ្យល់សំឡើងវិញលោកលីដាក់កូនជញ្ជីងឲ្យនឹងបន្តិចទៅរាល់ដងតែងតែប៉ះទែមរហូតដឹងហើយឯងមើលធ្មេញជញ្ជីងជាប់ជាងជញ្ជីងទៅទៀតសម្បកទាំងមូល2ចិន7ឡើងសម្បកបែក8ឡើងឯងព្រៀងទាត់ដោយខ្លួនឯងទៅប្រកាសជាមិនខុសទេកាន់ទុកឲ្យល្អចាំមកព្រៀងទាត់បញ្ជីឡើងវិញខាងឬថាពីថ្ងៃនេះនៅខាងទីរួមស្រុកមានគេចង់មើលទំនិញមួយបាច់ទៀតមែនទេពិតមែនអត់ខាងទីរួមស្រុកមានលេខជាដំណឹងមកថានៅខាងស្រុកមានអ្នករកស៊ីជួញដូរម្នាក់ចង់មើលសិនថាពួកយើងអាចប្រមូលទំនិញឲ្យបានកាន់តែល្អនិងគ្រប់គ្រាន់ជាងមុនបានដែរទេមិនមែនកំណត់ច្បាស់លាស់ថាត្រូវយកប៉ុន្មាននោះទេគឺមើលលើគុណភាពជាមុនសិនបើគុណភាពល្អគេនឹងកំងពីពួកយើងរយៈពេលវែងមនុស្សមកពីខាងស្រុកបើអញ្ចឹងវាមិនមែនជាការរកស៊ីតូចតាចដូចនៅទីរួមស្រុកទៀតទេបើអាចតាក់ទងជាមួយខាងស្រុកបានពិតមែនទំនិញរបស់ពួកយើងនឹងអាចឡើងទៅមួយកម្រិតទៀតមែនទេអូយកុំអើសប្បាយចិត្តលឿនពេកគេគ្រាន់តែនិយាយថាសុំមើលសិនប៉ុណ្ណោះមិនមែនមានន័យថាឯងផ្ញើទៅប៉ុន្មានគេក៏ទទួលយកទាំងអស់នោះទេកាលណាស្ដង់ដារកាន់តែខ្ពស់គេនឹងកាន់តែពិនិត្យយ៉ាងល្អិតល្អន់បើទំនិញមួយបែបនេះរបស់ពួកយើងលក់ដាច់ទៅដោយរលូនទៅថ្ងៃមុខវាមិនមែនគ្រាន់តែលក់នៅក្នុងទីរួមស្រុកទៀតទេតែបើខូចការវិញការងារមុននឹងត្រូវខាត់បងទេអស់ពាក់កណ្ដាលហើយចុះលើកនេះត្រូវមើលរបស់ផ្ទះណាខ្លះមុនគេប្រមូលរបស់ពី3ផ្ទះមកសំគ្នាសិនទៅដើម្បីគុំចេញជាផលិតផលដែលមានគុណភាពល្អសិតទៅជាកណ្ដុរត្រូវតែស្រួលល្អទំពាំងគ្រៀមត្រូវតែមានពណ៌ស្មើគ្នាគ្រាប់វ៉ាណាត់ត្រូវបែងចែកឲ្យច្បាស់លាស់រវាងគ្រាប់ពេញនិងគ្រាប់ប្រេះបើអាចគុំបានមួយបាច់គឺគុំមួយបាច់សិនទៅបើគុំមិនបានក៏មិនត្រូវយកទំនិញអន់មកញ៉ាត់បញ្ចូលដើម្បីតែបង្គ្រប់ចំនួនដែរយល់ព្រមខ្ញុំនឹងត្រឡប់ទៅរើសម្ដងទៀតដែលអន់បន្តិចខ្ញុំនឹងទុកវាដោយឡែកខ្លួនឯងសម្លឹងទៅខាងនោះទៀតហើយតើឯងយល់ទេមនុស្សមកពីស្រុកសុទ្ធតែត្រូវរងចាំមើលទំនិញរបស់គាត់ចេញមកគ្រាន់តែមើលទំនិញប៉ុណ្ណោះតើមិនមែនចាត់ទុកគាត់ជាតួអង្គសំខាន់អីផងមិនទាន់គ្រប់គ្រាន់ទៀតទេអី
កាលពីមុនពេលអ្នកភូមិនិយាយពីគាត់សុទ្ធតែជារឿងកំប្លែងសើចចំអកចុះឥឡូវនេះវិញនិយាយមួយម៉ាត់ណាក៏ថ្លៃធ្នូមួយម៉ាត់នឹងនិយាយមួយម៉ាត់ណាក៏ឆ្លប់ទម្លាប់មួយម៉ាត់នឹងស្ទើរតែលើកតម្កើងគេដល់នេះទៅហើយឯងនិយាយតិចបន្តិចទៅតើឲ្យខ្ញុំនិយាយតិចយ៉ាងម៉េចកើតតើគេអាំងអីទៅការគេនៅត្រកូលយាយគ្មានបានផលប្រយោជន៍អីបន្តិចសោះលុះមកដល់ត្រកូលលីស័ព្ទតែអាចយកចូលឡើងបានមួយជំហានម្ដងពេលនេះសំបីតែមេភូមិក៏ព្រមស្ដាប់គេនិយាយដែរមនុស្សខាងក្រៅក៏នាំគ្នាសម្លឹងមករកគេដែរបើនៅតែបន្តបែបនេះទៀតតើអ្នកណាក្នុងភូមិនៅចាំត្រកូលយាយទៀតឯងគិតថាខ្ញុំមើលមិនឃើញមែនទេអីចឹងឯងចាំតែមើលគេធ្វើបានកាន់តែល្អទៅចុះតើពេលនេះគេអាំងលើអ្វីទើបអាចចូលជើងបានឯងមើលមិនដឹងទេអីអាំងលើអីទៅមិនមែនគ្រាន់តែចេះធ្វើពុតទេអីហើយនឹងចេះកត់ត្រាបញ្ជីអីប្រយោជន៍ទាំងនោះមិនមែនជាការធ្វើពុតនោះទេអ្វីដែលគេអាំងនៅពេលនេះគឺការទូទាត់បញ្ជីរបស់ត្រកូលហ៊ូផ្លូវដើរដ៏ច្បាស់លាស់ក៏ត្រូវបានបង្កើតឡើងដែរអ្នកភូមិគឺជឿជាក់លើរឿងទាំងនេះឯងចុះហេតុអីបានជាឯងនៅតែនិយាយថាគេធ្វើការមិនសម្រេចតើខ្ញុំនិយាយថាគេធ្វើការមិនសម្រេចតាំងពីពេលណាអ្វីដែលខ្ញុំនិយាយគឺមិនអាចបណ្ដោយឲ្យការងាររបស់គេមួយនេះរលូនពេកនោះទេតើឯងមានន័យថាម៉េចមិនមែនខ្ញុំខ្លាចភាពវឹកវរបំផុតទេអីមិនមែនពឹងផ្អែកលើការបែងចែកឲ្យច្បាស់លាស់ពីមួយចំនួនទៅមួយចំនួននិងកត់ត្រាទុកឲ្យច្បាស់លាស់រាល់ទាំងនេះដើម្បីផលប្រយោជន៍ម្ចាស់ទេអីឲ្យតែការបញ្ជាទិញមួយនេះរបស់គេមានបញ្ហាអ្នកភូមិមុខជាត្រូវបែកគ្នាទៅវិញអស់ពាក់កណ្ដាលមិនខានឯងចង់ប៉ះពាល់ទំនិញរបស់គេមែនទេតើគេពឹងផ្អែកលើអ្វីដើម្បីចូលជើងបានគឺត្រូវប៉ះពាល់ចំកន្លែងនោះឯងកុំធ្វើអ្វីផ្ដេសផ្ដាសឲ្យសោះបើរឿងនេះខ្លាចជាធំហើយគេស៊ើបដឹងតើត្រូវធ្វើយ៉ាងណាអ្នកណាថាដំណើរឲ្យបង្កជាគ្រោះមហន្តរាយធំនោះគ្រាន់តែយឺតមួយជំហានបង្កភាពវឹកវរបន្តិចបន្តួចហើយមានបញ្ហាបន្តិចបន្តួចតាមផ្លូវទៅបានហើយខ្លួនគេក៏មានអារម្មណ៍ថាវឹកវរដែរឲ្យតែគេវឹកវរតើអ្នកភូមិនៅហ៊ានផ្ញើរបស់របរទាំងអស់ទៅក្នុងដៃគេទៀតទេមិនមែនឯងគ្រាន់មើលគេក្នុងសភាពបែបនេះមិនបានបំផុតទេអីអញ្ចឹងកុំគ្រាន់តែឈរមើលនៅទីនេះអីញ៉ាំពី3ម៉ាត់សិនទៅបើអ្នកទាំងពីរនៅតែបែបនេះទៀតទំនិញមិនទាន់ចេញផងច្បាស់ជាដាច់ពោះស្លាប់មុនមិនខានត្រូវទេឯងញ៉ាំសិនទៅចាំមើលមួយថងទៀតពេលចំនួនមុនរបស់ឯងក៏និយាយបែបនេះដែរពេលថងនេះនឹងត្រូវចេញទៅមុនគេនៅថ្ងៃស្អែកសិតទៅជាកណ្ដោទំពាំងស្ងួតខ្ចីគ្រាប់វណ្ណៈទាំងមូលចុងខ្សែខ្ញុំចង់ជាខ្លាំងឡើងវិញហើយកុំប៉ះពាល់វាទៀតខ្ញុំចាំហើយយប់នេះខ្ញុំនឹងក្រោកមកមើលទ្វាររបងម្ដងទៀតមិនបាច់ដាក់កន្លេសទ្វាររបងទេលេងឆ្កែចេញមកក្រៅដែរទៅអ្នកដែលចង់ចូលមកពិតប្រាកដមិនចូលតាមទ្វារមុខឡើយឯងខ្លាចមានគេធ្វើសកម្មភាពមែនទេប្រយ័ត្នប្រយែងទុកជាមុនល្អជាងមកមែនតែនតើអាហ្វេត្រូវគេលួចតែក្រៃហើយកុំតន់ឲ្យឆ្លោះអីឯងមើលខាងនេះមើលវាមិនមែនជាឆ្នាំងការពីយប់មែនទេសុំក៏ត្រូវគេប៉ះពាល់ដែរដំឡើយវាគួរតែនៅលើសិទ្ធិជាកណ្ដោតែបែរជាមកនៅលើទំពាំងស្ងួតទៅវិញទីតាំងក៏មិនមែនខ្យល់អាចបោះឲ្យច្របូកច្របល់បានដែរគឺមានគេយកចុះមកហើយព្យួរខុសតើអ្នកណាជាអ្នកធ្វើរឿងនេះសិទ្ធិជាកណ្ដោព្រាមពីរទំពាំងព្រាមខ្ចីមួយថងសុទ្ធតែជាទំនិញដែលបានកំណត់ការពីយប់មិនថាត្រូវដឹកចេញកុំតន់ឲ្យប៉ះពាល់ផ្លែឈើរីបើបីថងនេះច្របូកច្របល់ទៀតខាងក្រោយនឹងកាន់តែពិបាកទៀងទាត់ហើយទំនិញទាំងនេះត្រូវគេធ្វើឲ្យច្របូកច្របល់អស់ហើយតើថ្ងៃនេះនៅតែអាចដឹកចេញបានទេរក្សាទំនិញដែលអាចដឹកចេញបានជាមុនសិនទំនិញមួយបាច់នេះត្រូវតែដឹកចេញមុនពេលរសៀលប្រសិនបើនៅក្នុងទីធ្លាចាប់ដើមច្របូកច្របល់មុនថងណាត្រូវចេញមុនថងណាត្រូវចេញក្រោយហើយថងណាត្រូវបានគេបដូរទាំងអស់នឹងត្រូវច្របូកច្របល់ចូលគ្នាជាមិនខានស្លាកសញ្ញាទំនិញត្រូវបានគេផ្លាស់ប្ដូរហើយតែទៅមើលផ្លូវបន្តិចទៅមើលត្រង់ចំណែកចំណោទក្នុងជាមុនសិនជាពិសេសគឺគែមផ្លូវដែលទឹកតែជួសជុលថ្មីនឹងជ្រុងដែលចង្អៀតបំផុតនោះប្រសិនបើនៅលើផ្លូវក៏ត្រូវបានគេធ្វើអ្វីមួយដែរដំណើរថ្ងៃនេះនឹងមិនមែនត្រឹមតែជាការដាក់ទំនិញខុសនោះទេយក3បាវនេះចេញមកដោយឡែកសិនមិនបាច់ធ្វើតាមលំដាប់លំដោយការពីយប់មិនទៀតទេជ្រើសរើសបាច់ដំបងគេចេញពីក្នុងចំណោមបាវទាំងនោះដែលមិនទាន់បានផ្លាស់ប្ដូរទីតាំងនៅក្នុងទីរួមស្រុកហើយមានទីតាំងច្បាស់លាស់ចុះ3បាវនេះធ្វើមិនវិញទុកមួយឡែកសិនទៅរងចាំអ្នកដឹកជញ្ជូនមកទទួលស្គាល់ទំនិញទទួលស្គាល់ទម្ងន់និងទទួលស្គាល់ស្លាកសញ្ញាដោយខ្លួនឯងតើបាវមួយណាជារបស់អ្នកណាព្រៀងទាត់ឲ្យច្បាស់លាស់ឡើងវិញរួចសិនជួបផ្លាកនឹងរៀបចំលំដាប់លំដោយឡើងវិញរបស់ដែលខ្លាចសាំនៅតែត្រូវចេញមុនគេដដែលប៉ុន្តែមិនប្រកាសថាត្រូវតែជា3បាវការពីយប់នឹងនោះទេបាវណាដែលច្បាស់លាស់គឺលើកបាវនោះដាក់មុនគេអញ្ចឹងខ្ញុំទៅ3បាវប៉ុន្មានបាវដែលត្រូវចេញមុនគេនោះមកទីនេះដើម្បីឲ្យបងពិនិត្យមើលឡើងវិញម្ដងទៀតកុំតន់ឲ្យអ្នកអតីតប៉ះពាល់ខាងមុខនេះមកមិនមែនចូលតាមទ្វារធំនោះទេគឺផ្លោះរបងចូលមករមូលទុកសិនទៅកុំឲ្យមនុស្សនៅក្នុងភូមិគ្រឹះមកដល់ហើយជន់ញ៉ៃញ៉ៃមានរឿងអីហ្នឹងទំនិញរបស់គ្រួសារអ្នកទាំងពីរត្រូវបានគេប៉ះពាល់មែនទេមកសម្គាល់បើសិនមកមានគេប៉ះពាល់ហើយធ្លាប់ត្រូវគេប៉ះពាល់តែនៅតែអាចរៀបចំឡើងវិញបានមើលមាត់ថងមើលជីក្រណាត់មើលបំណាសម្គាល់របស់ខ្លួនឯងឲ្យច្បាស់សិនទៅថងនេះជារបស់ខ្ញុំនៅលើស្នែងក្តារមានខ្សែពណ៌ខៀវដែលខ្ញុំបានប៉ះថងសិតទៅជាកណ្ដោនេះជារបស់ខ្ញុំមានបំណាតូចមួយនៅខាងក្រោមខ្ញុំចំណាំបានច្បាស់គឺល្អហើយពេលផ្ទៀងផ្ទាត់បញ្ជីឡើងវិញនេះជាភស្តុតាងពិតជាសំដៅទៅលើថងបង្គាដ៏សំខាន់នេះមែន
ថងទាំងពីរនេះរបស់ពួកឯងត្រូវទុកទៅក្រោយសិននៅថ្ងៃនេះកុំឲ្យលោកឡងជាមួយក្រុមដំបងចាំខ្ញុំផ្ទៀងផ្ទាត់ទម្ងន់និងសញ្ញាសម្គាល់ឡើងវិញសិនចាំចេញទៅដាច់ដោយឡែកតើឯងរៀបចំយ៉ាងម៉េចពួកយើងនឹងផ្ទៀងផ្ទាត់តាមនឹងផ្ញើការបញ្ជាទិញនេះចេញទៅសិនកុំឲ្យគេមកបំផ្លាញផ្លូវរកស៊ីពិតមែនអត់សោះនៅតាមផ្លូវក៏ត្រូវបានគេប៉ះពាល់ដែរជុំដែលចង្អៀតបំផុតត្រូវបានគេព្រុសធំបង្កប់ទុកកែមជ្រុងក៏ត្រូវបានគេកាយឲ្យជុំមួយកន្លែងនៅលើផ្លូវនៅមានស្នាមជើងដែលទើបតែចុះថ្មីទៀតផងក្រឡាបាស្បែកជើងមិនដូចគ្នាទេមិនមែនជាស្បែកជើងពីរបីគូដែលពួកយើងធ្លាប់ពាក់ជាប្រចាំនោះទេនេះគឺមានបំណងធ្វើឲ្យមនុស្សដួលហើយខ្ញុំបានសម្អាតវាចេញហើយក៏បានសង្កត់កែមវាឲ្យណែនឡើងវិញដែរថ្ងៃនេះអាចដើរបានហើយប៉ុន្តែត្រូវដឹកទំនិញដែលរៀបចំរួចទៅមុនអីចឹងដឹកសិទ្ធិទៅជាកណ្ដោនិងទំពាំងព្រៀងខ្ចីទៅមុនចុះទុករកវ៉ាណាទាំងមូលនៅក្រៅគេពូលីជួយច្រកបីបាវនេះចេញមកមុនឲ្យខ្ញុំបន្តិចមីងជួយមើលរបស់ដែលនៅសល់ទាំងនោះផងកុំឲ្យវាច្រឡូកច្រឡំគ្នាទៀតខ្ញុំនឹងងំមុខជើងដំបងនេះត្រូវដឹកជញ្ជូនទំនិញបាច់ដំបងចេញទៅឲ្យបានសុវត្ថិភាពសិនចំណែករបស់ដែលនៅសល់ខ្ញុំនឹងពិនិត្យផ្ទៀងផ្ទាត់បន្តទៀតរួចរាល់ហើយនឹងហើយផ្ទៀងផ្ទាត់បាវដែលនៅសល់ទាំងនោះម្ដងទៀតទៅថ្ងៃនេះទំនិញរបស់អ្នកណាដឹកមកដល់មុនក៏កុំទាន់អារើចាំចេញដំបងត្រឡប់មកវិញសឹមរៀបចំវាឲ្យមានរបៀបថ្ងៃនេះមកមិនសូវលឿនទេខ្ញុំស្មានតែអ្នកទាំងអស់គ្នាខកពេលទៅហើយមានបញ្ហាបន្តិចបន្តួចតាមផ្លូវតែទំនិញមិនយឺតយ៉ាវទេនេះជាទំនិញមួយក្រុមនៅយ៉ាងជាដៅដែលឯងនិយាយការពីលើកមុននោះហើយពួកគេនឹងហើយការពីលើកមុនលោកមិនបាននិយាយថាទំនិញមួយក្រុមនោះបែងចែកបានល្អៗទេខ្ញុំបានប្រាប់ឲ្យពួកគេយកទំនិញមួយក្រុមនេះមកឲ្យលោកមើលជាពិសេសសិតទៅជាកណ្ដុររបស់ផ្ទះមីង5 ជីន 6ឡាំងទំពាំងក្រៀមខ្ចីរបស់ផ្ទះបងស្រីថ្លៃស៊ូ2 ជីន 4ឡាំងចាំបានច្បាស់ល្អណាស់រាល់បាវទាំងអស់សុទ្ធតែបានកត់ត្រាបែបនេះគឺឯងជាអ្នកកត់ត្រាបញ្ជីគឺខ្ញុំជាអ្នកកត់ត្រាទំនិញមើលទៅគ្រប់គ្រាន់ហើយបញ្ជីក៏ច្បាស់លាស់ដែរលើកនេះល្អជាងលើកមុនទៅទៀតខ្ញុំប្រាប់ហើយតើខាងពួកគេមិនត្រឹមតែរៀបចំទំនិញបានល្អនោះទេថែមទាំងធ្វើការងារបានម៉ត់ចត់ទៀតផងទំនិញមួយក្រុមនេះខ្ញុំនឹងយកតាមតម្លៃដែលសុនតូចបានចរចាទុកកាលពីមុនលើកក្រោយបានអ្នកទាំងអស់គ្នានៅតែអាចធានាបានទាំងគុណភាពនិងបរិមាណបែបនេះទៀតខ្ញុំនឹងយកមួយក្រុមទៀតទៅស្រុកដើម្បីសាកល្បងមើលអញកត់ត្រាបញ្ជីនេះបានល្អណាស់ឬមួយត្រូវធ្វើតាមច្បាប់ទើបមិនច្របូកច្របល់លើកក្រោយបើអាចប្រមូលបាន1 លូទៀតឲ្យសៀវសុនមកនិយាយទៅខ្ញុំយល់ហើយផ្លូវខាងនេះមិនងាយស្រួលដល់ទេពួកឯងអាចរៀបចំអីវ៉ាន់បានរៀបរយបែបនេះមិនធម្មតាទេបន្តធ្វើបែបនេះទៀតទៅកុំឲ្យច្របូកច្របល់មិនច្របូកច្របល់ទេកំហឹងថ្ងៃនេះខ្ញុំត្រូវតែទៀមមកវិញឲ្យបានខឹងសម្បាក្រេវក្រោបនេះគឺចង់បំបែកឆ្នាំងបាយគេហើយបញ្ជីនេះត្រូវតែគិតតែមិនមែនស៊ូទៅរកទាំងទីឥឡូវនេះទេបើអញ្ចឹងចាំអីទៀតចាំឲ្យពួកគេបង្ហាញដំណើរម្ដងទៀតលើកនេះពួកគេមានអារម្មណ៍ថាខ្លួនឯងចិត្តជោគជ័យទៅហើយលើកក្រោយមានតែប្រញាប់ជាងនេះទៀតឲ្យតែប្រញាប់គឺងាយនឹងលេចកន្ទុយណាស់ខ្ញុំចាំពាក្យសម្លេងស្រដៀងគ្នានោះបានហើយនៅក្នុងភូមិមិនសូវមានមនុស្សពាក់ស្បែកជើងបាត់បែបនោះទេស្នាមខ្សែរាប់ពាន់និងស្នាមជើងតើមាននរណាផ្សេងទៀតដឹងថាចំនួនទាំង3នោះបានចាក់ចេញរបស់ទាំងនេះត្រូវតែយកមកមើលរួមគ្នាឥឡូវនេះវាគ្រប់គ្រាន់សម្រាប់ឲ្យពួកយើងដឹងច្បាស់ក្នុងចិត្តហើយតែមិនទាន់គ្រប់គ្រាន់ដើម្បីតាមដានគេឲ្យជាប់នោះទេបើចង់ក្រឡាប់ក្តារត្រូវតែចាប់ឲ្យបាននៅពេលដែលគេលូកដៃចេញមកជាមុនសិនមិនបានបង្អង់ពេលទេតើញ៉ាំបាយសិនទៅហត់នឿយពេញមួយព្រឹកហើយកុំឲ្យឃ្លានរហូតដល់ជឿអីលើកនេះពីគឹមខាងទៀតមិនបានបំផ្លាញការបញ្ជាទិញរបស់ខ្ញុំបានសម្រេចទេប៉ុន្តែក៏ធ្វើឲ្យខ្ញុំមើលឃើញច្បាស់ដែរមនុស្សមួយចំនួនមិនមែនគ្រាន់តែមិនសុខចិត្តនោះទេគឺចាប់ផ្ដើមខ្លាចហើយខាងអាស៊ឺមានដំណឹងហើយដំណឹងអ្វីទៅខាងស្រុកបានឆ្លើយទៅមកវិញហើយទំនិញមួយបាច់ដែលបានសាកល្បងកាលពីមុនពួកគេបានទទួលយកហើយត្រូវបានសម្រេចជាផ្លូវការហើយទៅថ្ងៃមុខគឺដើរតាមខ្សែបណ្ដាញមួយនេះហើយកំណត់ច្បាស់លាស់ហើយមែនទេមិនមែនគ្រាន់តែសាកល្បងទេហីអញ្ចឹងទៅថ្ងៃមុខអាចដឹកជញ្ជូនទៅស្រុកបានហើយត្រូវហើយគឺមានន័យបែបនេះឯងខាងសាលារៀននៅស្រុកក៏ត្រូវការទំនិញប្រភេទនេះដែរនៅតែត្រូវធានាគុណភាពនិងបរិមាណមានលំនឹងមិនមែនថ្ងៃនេះមានថ្ងៃស្អែកអត់នោះទេឲ្យតែខាងអ្នកមានបញ្ហាខ្ញុំនឹងទៅនិយាយប្រាប់ពួកគេមួយម៉ាត់ទៅថ្ងៃមុខក៏មិនបាច់ដើររកមនុស្សបណ្ដោះអាសន្នមកសម្របសម្រួលរាល់ដងទៀតដែរហាសម្រាប់បានបែបនេះគឺល្អហើយខាងស្រុកក៏បាននិយាយទៀតថាខាងអ្នកធ្វើការងារបានរហ័សរហួនល្អណាស់ទំនិញក៏គ្រប់គ្រាន់ដែរទៅថ្ងៃក្រោយបើអាចរកបានផលិតផលព្រៃភ្នំផ្សេងទៀតក៏អាចយកទៅជាមួយគ្នាបានដែរហើយថែមទាំងជាលក្ខណៈរយៈពេលវែងទៀតផងនាងល្អនេះទីបំផុតក៏អាចរកផ្លូវដើរឃើញហើយមិនមែនខ្ញុំម្នាក់ឯងជាអ្នករកឃើញនោះទេផ្លូវនេះគឺគ្រប់គ្នាជួយគ្នាស្ថាបនាឡើងទំនិញក៏គ្រប់គ្នាជួយគ្នាដឹកជញ្ជូនដែរពេលនេះគ្រាន់តែទើបតែតាក់ទងជាមួយខាងស្រុកបានបន្តិចប៉ុណ្ណោះដោយសារតែខាងស្រុកចង់បានលំនឹងអញ្ចឹងពួកយើងត្រូវតែធានាភាពច្បាស់លាស់និងសុវត្ថិភាពជាមុនសិនខាងបងស្រីលីក៏មានន័យបែបហ្នឹងដែរគាត់ថាទំនិញត្រូវបានផ្គត់ផ្គង់ហើយចិត្តមនុស្សក៏បានស្ងប់ហើយទៅថ្ងៃក្រោយទាំងអាហារដ្ឋាននិងភោជនីយដ្ឋានផ្សេងសុទ្ធតែអាចសម្រួលបានយ៉ាងងាយស្រួលអានឹងគឺល្អជាងអ្វីទាំងអស់មេភូមិមកដល់ហើយមកជុំគ្នាអស់ហើយតើមិនរំខានពេលបងប្អូនកំពុងរវល់ទេមែនទេអញ្ជើញលោកនិយាយចុះរឿងរ៉ាវដែលបង្កជាបញ្ហានឹងការខឹងសម្បាការពី2ថ្ងៃមុននោះមិនអាចលាក់បាំងបន្តទៀតបានទេចំពេលដែលអ្នកទាំងអស់គ្នានៅទីនេះស្រាប់ថ្ងៃនេះត្រូវទូទាត់បញ្ជីនេះឲ្យដាច់ស្រឡះមួយសន្លឹកនេះគឺជាលំដាប់លំដោយនៃការចេញដំណើរមុនក្រោយដែលខ្ញុំនិងអាស៊ឺបានកំណត់កាលពីយប់នោះមនុស្សដែលដឹងថាអ្នកណាត្រូវចេញទៅមុនគេក្នុងចំណោមទាំង3ចំនួននេះគឺមានមិនច្រើនទេនៅក្នុងផ្ទះមាន4នាក់គ្រួសារដឹកជញ្ជូនទាំង3នេះដឹងតែពីចំនួនរៀងខ្លួនប៉ុណ្ណោះមនុស្សក្រៅដឹងត្រឹមតែថាមានទំនិញមួយបាច់ត្រូវដឹកចេញទៅ
តែមិនដឹងច្បាស់ថាជា3ចំនួនណាខ្លះនោះទេខ្ញុំធ្វើជាសាក់សីបានការខ្ញុំត្រឡប់ទៅវិញថ្ងៃនោះខ្ញុំថែមទាំងបានប្រាប់ឡាយលីវរបស់ខ្ញុំទៀតផងខាងប្រាប់ខ្ញុំថាកុំទាន់ប៉ះពាល់សិទ្ធិជាតិកណ្ដូលមួយថងនេះត្រូវចេញទៅជាមួយក្រុមដំបងគេនៅថ្ងៃបន្ទាប់ប្រពែងព្រៀងផ្សេងមួយថងរបស់ខ្ញុំក៏ដូចគ្នាដែរនេះគឺរឿងបាននៅក្បែរគំនរអស់នៅក្រោយផ្ទះរបស់ខ្ញុំវាមិនមែនជាខ្សែតូចដែលពួកយើងប្រើសម្រាប់ចងទំនិញនោះទេវាដូចជាខ្សែដែលគេប្រើសម្រាប់ចងអស់ឬចងរបស់របរទូទៅជាចំណែកឯចុងនៃចំណោទនោះដើមឡើយត្រូវបានសង្កត់ដោយថ្មទាំងមូលនិងដេកខ្សាច់ថ្មប៉ុន្មានគ្រាប់នេះគឺទៅតែដងកំទេចថ្មីហើយយកមករូបពីលើនៅពេលក្រោយទេវាត្រូវបានគេដាក់នៅចំកណ្ដាលរអិលរួមបំផុតប្រសិនបើលីទំនិញហើយដើរជន់លើវាពិតមែនទាំងមនុស្សទាំងទំនិញច្បាស់ជាក្រឡាប់ញ៉ាជើងមិនខាននៅក្បែរផ្លូវក៏មានស្នាមជើងដែរតើនេះជាការប៉ងបំផ្លាញទំនិញឬក៏ប៉ងយកជីវិតមនុស្សទៅវិញរបស់ទាំងនេះក៏មិនអាចបញ្ជាក់ពីអ្វីបានដែរនៅក្នុងភូមិតើមានផ្ទះអ្នកណាខ្លះដែលគ្មានខ្សែចុងនរណាទៅដឹងថាជាក្មេងណាលេងផ្ដេសផ្ដាស់ឬអត់បើគ្រាន់តែលេងផ្ដេសផ្ដាស់គេមិនមកប៉ះពាល់របស់សំខាន់ចំបែបនេះទេយប់នោះពេលខ្ញុំត្រឡប់មកពីក្បែរអណ្ដូងទឹកវិញតើកាត់ខាងក្រោយផ្ទះត្រកូលយាយខ្ញុំពិតជាបានឃើញមនុស្សពីរនាក់ដើរចុះឡើងនៅក្បែររបងផ្ទះមែនទោះបីជាវានៅបន្តិចមែនប៉ុន្តែខ្ញុំក៏ធ្លាប់ឮដែរថាមានស្រមោលមនុស្សម្នាក់បានឡើងទៅលើឈ្មោះទៅរកទីលានទស្សនទេសភាពនោះរ៉ូធ្លាប់និយាយថាឲ្យតែស្នូធម្មពលរបស់ខាងមានបញ្ហាអ្នកភូមិក៏លែងសូវជឿជាក់លើគាត់ទៀតដែរតើខ្ញុំនិយាយពាក្យខឹងសម្បាពីបីម៉ាត់ក៏មិនបានដែរមែនទេការនិយាយពាក្យខឹងសម្បានិងការចោទដៃធ្វើគឺជារឿងពីរផ្សេងគ្នាប្រសិនបើអញគ្រាន់តែមិនសប្បាយចិត្តត្រឹមមាត់ខ្ញុំក៏ខ្ជិលទឹកគូជាមួយអញដែរប៉ុន្តែអ្វីដែលពួកឯងប៉ះពាល់គឺទំនិញហើយធ្វើឲ្យចិញ្ចាំផ្លូវធូររលំពួកឯងមិនមែនសំដៅលើខ្ញុំតែម្នាក់នោះទេគឺសំដៅលើផ្លូវមួយខ្សែនេះដែលអ្នករាល់គ្នាទើបតែធ្វើរួចខ្ញុំមិនបានធ្វើអ្វីច្រើនទេអញ្ចឹងមានន័យថាសារភាពថាឯងបានប៉ះពាល់ទំនិញហើយមែនទេទោះបីជាគាត់វង្វេងវង្វាន់មួយពេលហើយប៉ះពាល់លុយកាក់ក៏ដោយនោះក៏ជារឿងរកម្មរកក្នុងគ្រួសារដែរមិនធ្ងន់ធ្ងរដូចអ្វីដែលពួកឯងនិយាយនោះទេនៅក្នុងភូមិតែមួយសោះហើយអ្វីចាំបាច់ត្រូវធ្វើឲ្យមើលទៅអាក្រក់មើលម្លេះអាក្រក់មើលចុះពេលពួកឯងប៉ះពាល់ទំនិញនឹងផ្លូវរបស់គេហើយអ្វីមិនគិតថាវាអាក្រក់មើលផងទៅពួកឯងគិតថានេះគ្រាន់តែជាការទាស់ទែងគ្នាក្នុងគ្រួសារមែនទេតែចំពោះខ្ញុំវាមិនមែនបែបនោះទេហើយចំពោះអ្នកដឹកជញ្ជូនក៏មិនមែនដែរទំនិញមួយបែបនេះបើហូបពេលតែបន្តិចគឺក៏ស្ទះលុយកាក់របស់គ្រប់គ្នាហើយបើមានបញ្ហាតាមផ្លូវគឺបំផ្លាញផ្លូវរកស៊ីរបស់គ្រប់គ្នាពួកឯងមិនមែនសំដៅលើខ្ញុំតែម្នាក់នោះទេគឺសំដៅលើកេរ្តិ៍ឈ្មោះដែលភូមិសានចាកូវទើបតែសាងបាននេះឯងលើកនេះទំនិញមិនបានយឺតយ៉ាវទេគឺដោយសារពួកយើងបានរៀបចំលំដាប់លំដោយឡើងវិញហើយក៏ដោយសារអ្នកដឹកជញ្ជូនស្ម័គ្រចិត្តជួយសម្របសម្រួលដែរតែវាមិនមែនមានន័យថាអ្វីដែលពួកឯងធ្វើអាចលុបលាងបានដោយពាក្យមួយម៉ាត់ថាគុំធ្វើឲ្យមើលទៅមិនល្អនោះទេចុះឯងចង់គិតគូរយ៉ាងម៉េចគិតពីការខាតបង់កម្លាំងពលកម្មការយឺតយ៉ាវការងារនិងការហូបចុកការយឺតយ៉ាវការធ្វើដំណើរការខូចខាតទំនិញទាំងនេះសុទ្ធតែជាការខាតបង់លើកនេះមិនបានខូចការមិនមែនមានន័យថាគ្មានការខាតបង់នោះទេអ្វីដែលត្រូវសងគឺត្រូវតែសងសម្ដីនេះសំខាន់ផងណាស់ទី2ចាប់ពីពេលនេះទៅរឿងនៅលើផ្លូវហូឈៀនពួកឯងមិនអាចប៉ះពាល់ទៀតទេនេះមិនមែនជាការទូន្មានទេគឺការកំណត់ច្បាប់ទម្លាប់អ្នកណាហ៊ានប៉ះទៀតមិនមែនមានតែគ្រួសារលីជាម្នាក់ទេដែលគិតបញ្ជីជាមួយពួកឯងគឺអ្នកដឹកជញ្ជូនទំនិញទាំងអស់នឹងគិតបញ្ជីជាមួយពួកឯងដែរយល់ទេអ្នកណាហ៊ានប៉ះការរងទំនិញរបស់ខ្ញុំទៀតខ្ញុំមិនលើកលែងឲ្យជាដាច់ខាតផ្លូវនេះគឺគ្រប់គ្នាជួយគ្នាធ្វើអ្នកណាហ៊ានធ្វើឲ្យខូចខាតទៀតខ្ញុំជាអ្នកដំបូងគេដែលមិនព្រមខាងខ្ញុំគ្រាន់តែវង្វេងមួយពេលប៉ុណ្ណោះឯងចាំបាច់ត្រូវតែគិតគូរតឹងរឹងដល់ថ្នាក់នេះមែនទេទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំជាបងស្រីរបស់ឯងដែរកាលពីមុនពួកឯងតែងតែយកពាក្យថាគ្រួសារមកសង្កត់សង្កិនខ្ញុំបង្ខំឲ្យខ្ញុំទៅធ្វើការជំនួសនៅរោងចក្រដែលពួកឯងមិនចង់ទៅដើរលើផ្លូវដែលពួកឯងមិនចង់ដើរឥឡូវនេះមកដល់ដំណាក់កាលនេះហើយនៅតែចង់យកពាក្យបីម៉ាត់នេះមកលុបលាងកំហុសទៀតមែនទេប៉ុន្តែថ្ងៃនេះខ្ញុំសូមនិយាយឲ្យច្បាស់នៅទីនេះមុខជំនួយនេះនិងផ្លូវមួយខ្សែនេះមិនមែនជាមុខមាត់របស់គ្រួសារយេទេហើយក៏មិនមែនជាកំណត់ប៉ះឡើយដែលពួកឯងនៅឃើញចង់ប៉ះក៏ប៉ះនោះអញ្ចឹងធ្វើតាមអ្វីដែលឯងនិយាយទៅចុះលើកនេះបដូរមកធ្វើការងារជាក់ស្ដែងវិញត្រូវសងយ៉ាងម៉េចសរសេរជាចំនួនមកទៅថ្ងៃមុខបើហ៊ានប៉ះពាល់ទំនិញលុយកាក់ឬផ្លូវថ្នល់ទៀតក្នុងភូមិក៏មិនយកព្រមដែរខ្ញុំក៏មិនព្រមដែរអ្នកណាហ៊ានប៉ះពាល់ការរងទំនិញរបស់ខ្ញុំទៀតខ្ញុំនឹងហែកមាត់វាចោលមន្ទីរទៅឲ្យឆ្ងាយទៅខាងនិយាយគ្នាមកដល់ថ្នាក់នេះហើយឯងពិតជាមិនទុកផ្លូវថយឲ្យសោះមែនទេទោះជាយ៉ាងណាក៏ដោយឯងនៅតែជាមនុស្សរបស់ត្រកូលយាយដែរមិនមែនខ្ញុំមិនទុកផ្លូវឲ្យទេគឺត្រកូលយាយមិនដែលទុកផ្លូវឲ្យខ្ញុំតាំងពីដំបូងម្ល៉េះដូច្នេះហើយថ្ងៃនេះខ្ញុំនិយាយឲ្យច្បាស់តែម្ដងចាប់ពីពេលនេះទៅខ្ញុំរស់នៅតែជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំប៉ុណ្ណោះបើផ្លូវនៅក្នុងស្រុកអាចដើរទៅមុខបានខ្ញុំស្ម័គ្រចិត្តដើរបើទំនិញអាចលក់ចេញទៅក្រៅបានខ្ញុំស្ម័គ្រចិត្តលក់តែការដែលខ្ញុំចូលនៅទីនេះមិនមែនដោយសារតែមានអ្នកណារុញច្រានខ្ញុំចេញមកនោះទេហើយក៏មិនមែនដោយសារតែមានអ្នកណាម្នាក់រំលាតមកមើលខ្ញុំនោះដែរគឺដោយសារតែផ្លូវមួយខ្សែនេះសៀវភៅបញ្ជីនេះនិងទំនិញគ្រប់មុខនៅក្នុងទីធ្លានេះសុទ្ធតែជាអ្វីដែលខ្ញុំនិងអ្នកទាំងអស់គ្នាបានរួមគ្នាធ្វើឡើងមួយជំហានខ្ញុំចង់បន្តធ្វើអាជីវកម្មនេះទៅមុខទៀតទៅថ្ងៃមុខរបៀបប្រមូលទិញទំនិញរបៀបដើរទៅមុខរបៀបគិតគូរបញ្ជីគឺត្រូវធ្វើទៅតាមច្បាប់ទម្លាប់អ្នកណាដែលចង់ធ្វើតាមច្បាប់ទម្លាប់ជាមួយគ្នាគឺដើរទៅមុខជាមួយគ្នាតែបើអ្នកណាហ៊ានលួចលុបដៃលុបជើងពីក្រោយខ្ញុំទៀតគឺត្រូវគិតបញ្ជីដូចថ្ងៃនេះអីចឹងខាងសិទ្ធិជាតិកណ្ដូលមួយដល់នេះថ្ងៃនេះខ្ញុំមិនទាន់ប៉ះពាល់ទេចាំស្អែកសិនឯងចាត់ចែងបែងចែកទៅនៅក្នុងខាងក្រោយផ្ទះខ្ញុំនៅមានគ្រាប់វណ្ណៈខ្លះទៀតពេលពីថ្ងៃទៀតតើអាចយកមកឲ្យបានទេបានចាក់វាចេញមកសិនមកខ្ញុំសូមមើលគុណភាពបន្តិចឯងនេះរឿងរ៉ាវទៅតែស្ងប់រលត់សោះមិនទាំងកំណត់គូសូម្បីតែមួយធ្នប់ទំនិញចាំមិនបានទេគ្រួសារនេះបែងចែកគូនោះសិនអាល្អមកខាងនេះអាខូចទៅខាងនោះមួយនេះកុំទាន់ជួបខ្សែចាស់បដូរទៅស្លាកថ្មីសិនទៅមួយនេះវាសាមខ្ញុំយកទៅហើពីថ្ងៃទៀតបានទេបានហៅឲ្យស្ងួតល្អសិនចាំយកមកកុំប្រញាប់លីជោគគ្នាបើលីជោគគ្នាតម្លៃមួយបាល់នឹងត្រូវគេបង្អាប់ហើយគ្រាប់បាល់ណាត់នៅក្រោយផ្ទះខ្ញុំទៅវិញរឿងអាសម្បកបែកចេញអស់សិនសន្លឹកនេះជួនៅខាងមុខស្អែកចាំមើលគាត់មុនខ្ញុំនឹងដើរលើផ្លូវមួយនេះកាន់តែល្អទៅ